សួស្ដីមកកាន់ IT podcast រដូវកាលទី1 episode ទី5ហើយនៅក្នុង episode ទី5នេះដែរយើងនឹងធ្វើការឆ្លើយសំណួរទៅកាន់គ្នាដែលគាត់បានសួរនៅក្នុង episode មុនហើយនៅក្នុង episode នេះដែរយើងនឹងមកឆ្លើយសំណួរជាមួយនឹង Kevin សួស្ដី Kevin បាទសួស្ដីរត់ណាហ្នឹងហើយមកយ៉ាងសុខសប្បាយអត់បែកគ្នាមួយអាទិត្យទៀតទេបាទសុខសប្បាយនឹងហើយដោយសារតែនៅក្នុង episode មុនយើងបាននិយាយហើយបើសិនជាយើងបានមក K subscriber យើងនឹងធ្វើជា Q&A សម្រាប់ episode បន្ទាប់ឥឡូវយើងទទួលបានមក K subscriber ហើយ congratulations យេបាទយេនឹងហើយចាប់តាំងពីយើងផុសនៅ episode ទី1មកគឺឃើញថាមានអ្នក subscribe និងចូលចិត្តនៅប្រភេទ podcast យើងបានច្រើនអញ្ចឹងខ្ញុំបើតាមមើល analytics នៅក្នុង channel YouTube របស់ខ្ញុំគឺមកដល់បច្ចុប្បន្នគឺមានអ្នកមើលជិត1000ម៉ោងហើយជិត1000ម៉ោងហើយគឺច្រើនមែនតើហើយ podcast យើងតែធ្វើបាន4 episode ទេតែមានអ្នកមើលជិត1000ម៉ោងអញ្ចឹងយើងគិតថាវាច្រើនមែនតើទោះជា view តិចមែនប៉ុន្តែអ្នកមើលគឺគុណភាពគាត់មើលរហូតដល់អាចថាចំណាយពេលមើលច្រើនអញ្ចឹងណាហ្នឹងហើយហើយនៅក្នុង episode នេះដែរយើងនឹងឆ្លើយសំណួរគ្នាយើងដែលខ្ញុំបានប្រមូលសំណួរទាំងអស់ចេញពី YouTube តាមពិតខ្ញុំចង់យកពី platform ផ្សេងដែរ TikTok ហើយនិង Facebook បើសិនជាយើងនៅសល់ពេលយើងនឹងទៅយកពីសំណួរពី TikTok និង Facebook យកមកបន្ថែមទៀតប៉ុន្តែដោយសារតែខ្ញុំបច្ចុប្បន្នខ្ញុំយកមកពី YouTube មាន16សំណួរហើយអញ្ចឹងខ្ញុំអត់ដឹងថាយើងឆ្លើយតនអត់ទេអញ្ចឹងមិនមកយើង startយើងចាប់ផ្ដើមសិនបើសល់ពេលចាំយើងទៅយកពី platform ផ្សេងអូខេអញ្ចឹង Kevin យើងចាប់ផ្ដើមឆ្លើយសំណួរយើងហ្មងទៅហ្នឹងហើយសំណួរទី1គ្នាយើងបានសួរថាតើយើងធ្វើដូចម្ដេចទើបដឹងថាយើងត្រូវនឹងជំនាញអ្វីក្នុងវិស័យ IT Kevin អាចជួយបកស្រាយនៅសំណួរនេះបានទេដោយសារតែសំណួរនេះ Kevin ធ្លាប់បាននិយាយម្ដងហើយនៅក្នុងepisode មុនបើតាមចាំណាបាទបាទនឹងអាចជួយបកស្រាយម្ដងទៀតបានទេតាមពិតមិញហ្នឹងមុនហ្នឹងក៏បកស្រាយម្ដងហើយហ្នឹងហើយមែនតើគឺយើងថតសាថ្មីហើយមុនហ្នឹងគឺយើងមានបញ្ហាបច្ចេកទេសបន្តិចចាឥឡូវខ្ញុំឆ្លើយម្ដងទៀតដើម្បីដឹងថាយើងត្រូវនឹងចំណេញក្នុងវិស័យ IT ហ្នឹងយើងសង្កេតមើលខ្លួនយ៉ាងទៅហើយខ្ញុំអត់ដឹងថាប្អូនអ្នកសួរហ្នឹងគឺគាត់កំពុងតែរៀននៅសាកលវិទ្យាល័យឬក៏វិទ្យាល័យទេប៉ុន្តែបើសិនជាគាត់រៀននៅវិទ្យាល័យគាត់អាចចាប់ផ្ដើមពីឥឡូវហ្នឹងទៅហើយខ្ញុំសង្កេតឃើញថានៅវិទ្យាល័យយើងភាគច្រើនយើងផ្ដោតទៅលើការធ្វើលំហាត់ហើយនឹងការយកនិទេសឬអីថ្នាក់ទី12ឬក៏អីចឹងណាប៉ុន្តែបើសិនជាយើងមានពេលយើងអាចដកខ្លួនឯងចេញពីប្រព័ន្ធអប់រំបន្តិចទៀតដើម្បីទៅសិក្សាទៅលើអីដែលយើងចូលចិត្តអ្វីដែលយើងទៅយើងចូលចិត្តហ្នឹងវាមិនមែនមានតែ IT ទេតោះថាដូចការលេងបាល់ទាត់បាល់ទះឬក៏ការលេងតន្ត្រីការនិពន្ធឬក៏ការធ្វើអីផ្សេងទៀតដែលក្នុងប្រព័ន្ធអប់រំយើងអត់សូវផ្ដោតអញ្ចឹងអាហ្នឹងគឺវាពិបាកមែនតើបើស្អីយើងទៅប្រឡូកខ្លួនឯងណាប៉ុន្តែយើងអាចនឹងរកចំណូលចិត្តរបស់យើងឃើញនៅខាងក្រៅហ្នឹងហើយបើស្អីយើងនៅសកលទេអាហ្នឹងយើងអាចដកពិសោធន៍រៀនមុខវិជ្ជាផ្សេងផ្សេងហ្នឹងបើយើងអាចសាកល្បងទៅលើ back front ឬក៏ mobile ឬក៏ dev op ឬក៏អីផ្សេងតាម
អឺដែលយើងអាចធ្វើបានហ្នឹងទៅឆ្លៀតពេលទៅណែណាអញ្ចឹងយើងមើលថាយើងចូលចិត្តមួយណាយើងសម្រួលយកមួយហ្នឹងទៅអញ្ចឹងហ្នឹងយើងអាចរកឃើញហើយបាទបាទហ្នឹងសាមញ្ញសាមញ្ញងាយងាយអូខេអញ្ចឹងខ្ញុំសូមបន្ថែមបន្តិចទៀតចុះអឺបើសិនជាយើងសួរសំណួរអញ្ចឹងវាទៅលំទលីពេកអញ្ចឹងការឆ្លើយរបស់យើងក៏អាចនឹងផ្សេងគ្នាដែរអញ្ចឹងបើតាមយោបល់ខ្ញុំគ្នាគួរតែបែងចែកឲ្យដាច់តទៅជំនាញណាដែលវាទាមទារ requirement អ្វីខ្លះដូចការធ្វើ program វាទាមទារតទៅការចេះនៅគណិតវិទ្យាការមុខវិជ្ជាមួយចំនួនទេវាអត់ទាមទារច្រើនទេហើយក៏នៅពេលដែលយើងធ្វើក៏យើងអត់ទាមទារនៅការគិតច្រើនដែរវាជាងអាចធ្វើធម្មតាដែលអត់មានការ stress ដោយការធ្វើ UI ការធ្វើ front end ការធ្វើ publishing យេតែបើសិនជាយើងធ្វើជំនាញ back end ឬក៏ខាង software engineer ចាំហ្មងគឺវាទាមទារនៅចំណេះដឹងខាងផ្នែកគណិតវិទ្យាខ្ពស់យើងចេះល្មមល្មមក៏យើងអាចទៅបានដែរតែគ្រាន់តែគុណភាពនៃ result របស់យើងវាទៅតាមនឹងអីចឹងទៅនឹងហើយបើសិនជាយើងមើលទៅលើឆាកអន្តរជាតិវិញដូចខ្ញុំបានធ្លាប់និយាយហើយអ្នកដែលគាត់មានចំណេះដឹងខាងគណិតវិទ្យានៅពេលដែលគាត់ទៅរៀនខាង program គាត់អាចធ្វើអ្វីបានធំជាងអ្នកដែលគាត់មិនសូវចេះហើយអ្នកខ្លះក៏គាត់អាចបង្កើតកម្មវិធីឬក៏website ដែលគាត់អាចលក់ឬក៏ល្បីនៅក្នុងពិភពលោកផងដែរដូចខ្ញុំបានឃើញអ្នកដែលគាត់បកកាយគណិតវិទ្យាទៅធ្វើខាង program ហើយគាត់បានទៅធ្វើ AI ចេញជា AI ដល់3ជា AI សម្រាប់ software engineer ទៀតគឺកំពុងតែ popular មែនទែននាពេលបច្ចុប្បន្នគ្នាអាចទៅ search មើលបានបើគ្នាយើងចង់ដឹងព័ត៌មានបន្ថែមអញ្ចឹងណាហ្នឹងហើយអញ្ចឹងអានេះគ្រាន់តែជាចំណុចដែលខ្ញុំចង់បន្ថែមជាបន្ថែមថាគ្នាយើងត្រូវដឹងអំពី requirement របស់ការងារមួយមួយនឹងដែរថាតើវាទាមទារ requirement អីខ្លះដើម្បីអាចឲ្យយើងទៅធ្វើវាទៅវាត្រូវអញ្ចឹងណាហ្នឹងហើយហើយមិនមែនមានតែការងារប៉ុណ្្នឹងទេការងារទៅដងជំនាញ IT ដូចយើងធ្លាប់បាននិយាយអញ្ចឹងគឺមានច្រើនមែនទែនអញ្ចឹងយើងអាចធ្វើជា list មកដែលយើងគិតថាយើងចូលចិត្តហើយយើងសាកអនុវត្តវាដូច Kevin និយាយហ្នឹងទៅមួយណាដែលយើងចូលចិត្តជាងគេយើងយកមួយហ្នឹងមកហើយដូចខ្ញុំបញ្ជាក់ពីមុនអញ្ចឹងការងារដែលយើងថាចូលចិត្តនេះពីបច្ចុប្បន្នមិនប្រកាសថា3ឆ្នាំទៅ4ឆ្នាំទៀតគ្នាយើងនៅតែធ្វើចូលចិត្តវាទេយើងប្រកាសជាឃើញពីភាពកំសោយនៃមុខជំនាញមួយហ្នឹងហើយយើងប្រកាសជាឃើញភាពខ្លាំងនៃជំនាញផ្សេងផ្សេងទៀតទៅតាមយុគសម័យបច្ចេកវិទ្យាផងដែរហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងយើង Kevin មានអីបន្ថែមទៀតទេបាត់បន្ថែមមានចូលសំណួរបន្ទាប់តែម្ដងអត់មានអត់មានហ្នឹងហើយសំណួរបន្ទាប់សំណួរទី2គឺគាត់សួរថាតើរវាង app development និង web development មួយណាជាជំរើសដ៏ល្អនៅក្នុងប្រទេសរបស់យើង Kevin អាចជួយបកស្រាយបានទេសម្រាប់ខ្ញុំវាខ្ញុំគិតថាពីរហ្នឹងគឺវាល្អទាំងពីរហើយវាក៏កំពុងតែមានទីផ្សារដែរគាត់ថា app យើងត្រូវការចូលក្នុងសហគ្រាសធំតិចដូចធនាគារឬក៏អីចឹងណាបើសិនជា web យើងអាចចូលបានគ្រប់ស្ថានភាពមិនថា start up ឬក៏ធនាគារឬអីចឹងឯងហើយអាហ្នឹងបើសិនយើងនិយាយពីទីផ្សារឬក៏ការងារឬអីចឹងណាប៉ុន្តែបើសិនជាការរៀនឬក៏ការសិក្សាអីចឹងយើងអាចចាប់ផ្ដើមពី web ទៅមុន
ព្រោះអីនៅក្នុង web យើងអាចដឹងពីក្លុកកលាក់ដឹងពី request response ដឹងពីរបៀបនៃ application ដំណើរការបានការ interact មួយ data មួយអីចឹងទៅអញ្ចឹងក្នុង web យើងរៀនបានទូលំទូលាយជាង app ហ្នឹងហើយ app ហ្នឹងខ្ញុំសំដៅទៅលើ mobile application បាទហ្នឹងហើយខ្ញុំមានប៉ុណ្ណឹងហ្នឹងហើយហ្នឹងហើយខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចចុះឲ្យយើងឲ្យរបៀបបែងចែកឲ្យសួរបែងចែកចឹងណាកាប់ពិតវាទីផ្សារមានច្រើនដូចគ្នាទេប៉ុន្តែបើយើងគិតជា logic business មួយអាចមាននៅ web ប៉ុន្តែអាចអត់មាន app ទេប៉ុន្តែមួយទៀតបើសិនជា business មួយហ្នឹងគាត់ធ្វើមកគាត់ធ្វើតា app តែក៏គាត់ត្រូវការខាង web support ដែរដូចជាការ API មក support ដើម្បីឲ្យ app គាត់ដំណើរការបានយ៉ាងទៅដើម្បីអាចធ្វើ UI បានអញ្ចឹងណាអានេះបើសិនជាយើងអត់ទាន់ស្វែងយល់ពីវាគាត់ជាអត់សូវយល់ទេប៉ុន្តែខ្ញុំក៏មិនបខំមកគ្នាយើងយល់ដែរចាំទៅ research បន្ថែមទៅតែគាត់ដឹងថាបើសិនជាសហគ្រាសមួយហ្នឹងគាត់ធ្វើ app គាត់ប្រកាសជាត្រូវការ web ម្នាក់ទៀតដើម្បីជំនួយគាត់ហើយឬក៏គាត់មានចំណេះដឹងទាំងពីរអញ្ចឹងទៅអញ្ចឹងបើយើងដឹងអាចនិយាយចឹងបានណាខ្ញុំគិតថា web អាចនឹងមានទីផ្សារច្រើនជាង app អញ្ចឹងអានេះជាយោបល់ជាគំនិតខ្ញុំទេហើយអញ្ចឹងប៉ុន្តែបើសិនយើងមើលទៅលើទីផ្សារគឺមានដូចគ្នាតែបើច្រើនតិចឬក៏ច្រើនគ្នាយើងអាចគិតដូចខ្ញុំមិញទៅដឹងថាមួយណារៀងច្រើនជាងវាអាចនឹងច្រើនជាងគ្នាបន្តិចបន្តួចចឹងទៅហើយបើសិនឲ្យច្បាស់ហ្មងគឺខ្ញុំអត់អាចនិយាយបានច្បាស់ទេដោយសារតែយើងអត់បានមាន data ជាក់លាក់ទៅតងទៅនឹងចំណុចនេះទេហ្នឹងហើយKevin មានអីបន្ថែមទៀតទេនឹងអត់មានអីបន្ថែមទៀតហ្នឹងហើយដោយសារសំណួរគាត់សួររៀងខ្លីដែរទេយើងអាចឆ្លើយខ្លីបានហ្នឹងហើយយើងចូលសំណួរបន្ទាប់សំណួរទី3ប្អូនក៏បានសួរថាគាត់ទើបតែរៀនចប់ឆ្នាំទី4 4អាទិត្យមុនហើយគាត់រៀន Computer Science ហើយគាត់រៀនចប់ហើយគាត់មានអារម្មណ៍ថាគាត់អត់ចេះភាសាណាមួយច្បាស់ទេហើយគាត់ចង់ apply ការងារទៅលើធនាគារមួយតើហើយគាត់សួរយើងតើអាចជាប់អត់ Kevin មានអីចង់បកស្រាយទេហ្នឹងហើយគាត់សួរថាតើត្រៀមអ្វីហើយអាចជាប់អត់បងក្លានីគាត់ mention ថាគាត់រៀនចប់ហើយតែគ្មានភាសាណាមួយច្បាស់លាស់សោះអញ្ចឹងអ្វីដែលគាត់ត្រៀមឥឡូវខ្ញុំសូមឆ្លើយក្លានីគាត់ត្រូវត្រៀមសិនអញ្ចឹងគាត់ត្រៀមបើសិនជាគាត់មាន project ឬក៏អីគាត់អាចត្រៀម project ដែលគាត់បានធ្វើនឹងហើយមួយទៀតគាត់អាចនឹងទៅអាន job requirement អ្វីដែលគេត្រូវការនៅក្នុងការងាររបស់គេហ្នឹងគេនឹងlist down មកថាគេត្រូវការគេខ្លះឧទាហរណ៍ថាបើសិនជា front end គេត្រូវការ React JS ឬក៏អីចឹងទៅហើយ back end គេត្រូវការ Spring Boot ឬក៏ Node JS ឬក៏អីឬក៏ភាសាផ្សេងណាផ្សេងទៀតដូចជា PHP អីចឹងទៅអញ្ចឹងគាត់អាចត្រៀមទាំងអស់ហ្នឹងបានប៉ុន្តែខ្ញុំជឿថាគាត់មិនអាចទៅភ្លាមភ្លាមបានហើយកន្លែងនេះគាត់ដាក់ថាអត់មានភាពច្បាស់លាស់ភាសាណាមួយអញ្ចឹងគាត់ត្រូវតែច្បាស់សិនបើសិនជាគេចង់បានឧទាហរណ៍ថាឥឡូវខ្ញុំឧទាហរណ៍ថា front end React JS ចុះអញ្ចឹងគាត់ត្រូវត្រៀមម្ដងសិនគាត់អាចទៅសង្ងំធ្វើបច្ចេកទេសរយៈពេលຕົង3ខែចុះបើសិនយើងបុកធ្វើមែនតើណាឬក៏6ខែពេលហ្នឹងគឺយើងអាចច្បាស់មកល្មមអាចធ្វើការបានអញ្ចឹង6ខែហ្នឹងខ្ញុំអាចគិតថាបើសិនគាត់រៀនយកមែនតើគឺគាត់អាចនឹងរួចរាល់នៅក្នុងការដាក់ពាក្យហើយប៉ុន្តែបើសិនជាឥឡូវខ្ញុំជឿថាគាត់នឹងមិនអាច
ទាន់ដាក់បានទេហើយបើគាត់ដាក់ក៏អត្រាជាប់គឺវានៅតិចបំផុតដែរបើសិនជា internship ឬក៏ក្នុងករណីណាមួយដែលគេរើសយកទៅ train ឬក៏អីចឹងហើយ credit គាត់រៀននៅសកលល្អដែរថាគាត់បានGPA ខ្ពស់ឬក៏អីចឹងគាត់អាចនឹងមានឱកាសចូលទៅជា internship ឬក៏ជា train ណាមួយ trainer ណាមួយ training ណាមួយអញ្ចឹងទៅអញ្ចឹងអាហ្នឹងតេតងទៅនឹងគាត់សួរជាប់ឬមិនជាប់ឬក៏គាត់ត្រូវត្រៀមអីខ្លះគឺមានប៉ុណ្ណឹងនឹងហើយខ្ញុំសូមបន្ថែមបន្តិចទៀតនឹងហើយបើគាត់ដឹងគោលដៅគាត់ចង់ទៅហើយអញ្ចឹងខ្ញុំគិតថាអ្វីដែលគាត់ត្រូវធ្វើបន្តទៀតគឺសិក្សាស្វែងយល់បន្ថែមទៀតពី requirement របស់ស្ថាប័នមួយហ្នឹងថាគាត់គេ require អីខ្លះតទៅទៅនឹងការងារដែលគាត់ចង់ដាក់ទៅហ្នឹងហើយគាត់ត្រូវធៀមខ្លួនដូច Kevin និយាយមិនអញ្ចឹងគាត់អត់ទាន់មានច្បាស់លាស់ទៅលើភាសាណាមួយទេអញ្ចឹងគាត់ត្រូវពង្រឹងខ្លួនឯងសិនមុនទៅដាក់ពាក្យកន្លែងការងារណាមួយគាត់អាចទៅសិក្សាស្វែងយល់ពីក្រុមហ៊ុនមួយហ្នឹងពីស្ថាប័នមួយហ្នឹងហើយមើល requirement តទៅនឹងការងារមួយហ្នឹងហើយមកពង្រឹងខ្លួនឯងឲ្យមានជាអីមួយដើម្បីដាក់នៅក្នុង portfolio របស់យើងឬក៏យើងគួរធ្វើ project មួយពីរទៅយើងយកទៅដាក់ portfolio របស់យើងទៅតាម requirement ដែលគេត្រូវការហ្នឹងស្រួលនៅពេលដែលយើងទៅសម្ភាសគេអាចនឹងមើលគ្រប់ requirement របស់គេអត់បើមួយទៀតខ្ញុំឃើញចំណុចល្អរបស់ LinkedIn ណានៅពេលដែលគេនៅពេលដែលយើងដឹងថាយើងមាន skill អីខ្លះយើងលីនៅក្នុងនឹងទៅហើយដល់ពេលក្រុមហ៊ុនណាដែលរើសការងារហើយវាប្រកាសជាមាន requirement ជា requirement មកដូច Java ដូច Spring Boot ដូចអីចឹងបើសិនជាចេះដឹងយើងដូចគ្នាវាប្រកាសជាម៉ាច់ចេញពណ៌បៃតងហើយហើយពេលខ្លះវាអាចនឹងបាត់ចឹងណាវាអាចនឹង count ថាយើងម៉ាច់ប៉ុន្មានឯងប៉ុន្មានទៅចឹងវាដូចគ្នាចឹងបើសិនយើងមាន portfolio ហើយយើងដឹងថាយើងគ្រប់អស់យើងដាក់ពាក្យទៅខ្ញុំធានាថាគេមិនអាចរំលងយើងបានទេពួកអីអ្នកយើងនឹងជាអ្នកដែលគេជាមានគ្រប់ requirement ដែលគេត្រូវការអញ្ចឹងខ្ញុំគិតថាអាចជាប់ច្រើនហើយបើស្អីយើងអត់ច្បាស់ទៀតយើងអាចនឹងសាក់សួររៀមច្បងនៅគាត់កំពុងតែបម្រើការងារនៅនឹងទៅកុំខ្លាចអីព្យាយាមជាប់ទៅអ្នកត្រូវមកគាត់ដែលថាដោយសារការឆាតទៅគាត់មុនអញ្ចឹងណាអញ្ចឹងទៅវាអាចនឹងងាកធ្វើឲ្យយើងមានរបៀបថាទំនុកចិត្តនៅក្នុងខ្លួនទំនុកចិត្តសម្រាប់ខ្លួនឯងផងដែរអូខេខ្ញុំមានតែប៉ុណ្្នឹង Kevin មានអីបន្ថែមទៀតទេបាទអត់មាននឹងហើយយើងចូលសំណួរបន្ទាប់មកទៅអញ្ចឹងសំណួរទី4គាត់បានសួរថាតើ database ពិតជាសំខាន់សម្រាប់ software engineer ដែរឬទេហើយបើសំខាន់មានអ្វីខ្លះដែរ Kevin ជួយបកស្រាយទីបានទេdatabase វាសំខាន់សម្រាប់ software engineer ហើយវាពិតជាសំខាន់មែនហើយគាត់សួរថាសំខាន់អ្វីខ្លះដែរបងចាហ្នឹងវាអត់សំខាន់អ្វីខ្លះគឺវាសំខាន់តែម្ដងមិនដឹងថានៅពេលយើងធ្វើជា software engineer គឺយើងត្រូវការ database ចាំបាច់ដើម្បី store ឬក៏រក្សាទិន្នន័យរបស់យើងហ្នឹងអញ្ចឹងគ្រប់យ៉ាងគឺជាទិន្នន័យហើយអញ្ចឹងយើងត្រូវចេះ database ហ្នឹងជាចាំបាច់ database ហ្នឹងគឺយើងប្រើសម្រាប់រក្សាទិន្នន័យទាញទិន្នន័យយកមកប្រើសម្អាតទិន្នន័យឬក៏និយាយទៅគឺការងារតាក់ទងជាមួយទិន្នន័យគឺយើងត្រូវប្រើ database ហ្នឹងអរគុណហ្នឹងហើយខ្ញុំគិតថា Kevin ឆ្លើយប៉ុណ្ណឹងគឺយើងអាចទទួលបានព្រោះចម្លើយសំណួរគាត់រៀងខ្លីដែរខ្ញុំគាត់ចង់បញ្ជាក់បន្តិចចោះបើសិនជាយើងចង់ធ្វើ software engineer អញ្ចឹង database ហ្នឹងវាជាផ្នែកមួយសំខាន់
ព្រោះ software យើងគឺ store នៅលើ database ហ្នឹងអញ្ចឹងបើអត់ចេះ database ទេយើងធ្វើម៉េចធ្វើ software engineer កើតហើយចំពោះការចាប់ផ្ដើមដំបូងយើងមិនចាំបាច់តតែយើង perfect ទេយើងចេះត្រឹមគ្រូធម្មតាទៅបានហើយព្រោះឯការងារហ្នឹងការងារយើងនឹងបរៀនយើងនៅពេលដែលយើងធ្វើពីមួយឆ្នាំទៅមួយឆ្នាំចំណេះដឹងខាងផ្នែក database យើងនឹង update ខ្លួនឯងហ្នឹងហើយខ្ញុំមានតែប៉ុណ្ណឹងហើយអញ្ចឹងយើងអាចចូលអីមួយទៀតបើសិនជាគាត់សួរថាតើមានអ្វីខ្លះឥឡូវខ្ញុំឧទាហរណ៍តែមួយទៅគឺតកតងទៅនឹងការធ្វើ report ការធ្វើ report វាមានប្រភេទប្រភេទទៀតហើយតកតងទៅនឹង database នេះអញ្ចឹងកាប់ប៉ាត់អានេះវាគ្រាន់តែជាការយើងនិយាយ database វាគ្រាន់តែជា query ទេបើយើងនិយាយពី report ហើយវាមានចំណេះដឹងផ្សេងផ្សេងទៀតតែតកតង database ហ្នឹងហើយខ្ញុំអត់អាច detail នៅក្នុង video នឹងអស់ទេព្រោះសំណួរយើងមានច្រើនអញ្ចឹងបើអាចចាំយើងធ្វើនៅ episode 1តកតងទៅនឹង database ហ្នឹងហ្មងហ្នឹងហើយយើងចូលសំណួរបន្ទាប់សំណួរទី5គាត់សួរថាប្រាក់ខែដំបូងរបស់បងជា software engineer បានប្រមាណដែរបងរបៀបរៀងឯកជនតិចទេ Kevin ជួយឆ្លើយទីបាននេះអូខេខ្ញុំគិតថាវាឯកជនតែមិនអីអញ្ចឹងប្រាក់ខែដំបូងដែលការជាខ្ញុំធ្វើជា software engineer ហ្នឹងគឺមិនជា software engineer ការខ្ញុំចាញ់ធ្វើមិនវងគឺជា mobile app developer គឺខ្ញុំបាន300ដុល្លារកាលហ្នឹងប្រហែលជា5ឆ្នាំមុនកាល2019អញ្ចឹងប្រាក់ខែដំបូងរបស់ខ្ញុំកាលហ្នឹងគឺ300ដុល្លារហ្នឹងហើយសម័យយើងប្រហែលប្រហែលហ្នឹងហើយទោះជា web ក៏ដោយទោះជា app ក៏ដោយហើយទោះជាគាត់ធ្វើ software engineer ពេញលេងក៏ដោយប៉ុន្តែបើតាមការ research របស់ខ្ញុំ research នៅក្នុង internet មិនតិចហើយវាគ្រាន់តែ resource reference ចេញពី internet ទេហើយបើសិនជាគ្នាយើងគិតថាវាអាចសមរម្យគ្នាយើងអាចទុកចិត្តបានក៏ជឿក៏ទុកចិត្តទៅក៏អាចយកជាចម្លើយទៅអញ្ចឹងបើសិនជាយើងចូលដំបងអាចថាយើងមានចំណេះដឹងពីជំនាញរបស់យើងហើយហើយយើងចូលដំបងគេហៅ level entry level ចឹងណាអញ្ចឹងអាចចន្លោះពី300ទៅ700អញ្ចឹងវាមិនមែនគ្រប់ក្រុមហ៊ុនទាំងអស់ទេយើងអាចនឹងមើលពីនៅពេលដែលគេរើសហ្នឹងគេអាចនឹងបញ្ជាក់ឯកន្លែងខ្លះគេអាចរែងពីប្រមាណទៅប្រមាណអញ្ចឹងបើសិនជាយើងមានសមត្ថភាពយើងអាចទៀមទាគេទៅពីប្រាក់ខែខ្ពស់ដែលយើងគិតថាយើងអាចយកបានអញ្ចឹងណាតែកុំរបៀបលើសលុបពេកលើសពីសមត្ថភាពអញ្ចឹងណាខ្ញុំខ្លាចតែយើងទាខ្លាំងពេកគេអត់ទទួល accept នៅនៅយើងចាំតែមកសំខាន់តែកន្លែងហ្នឹងគាត់សួរថាប្រាក់ខែដំបងរបស់បងបើថាគាត់ចង់សួរប្រាក់ខែរបស់យើងហ្នឹងគាត់ហ្នឹងហើយអូខេកាប់ដែលសតា Kevin គាត់ឆ្លើយហើយអញ្ចឹងខ្ញុំគាត់ចង់យក resource បន្ថែមអញ្ចឹងណាអូខេគឺជា different ពួកអីយើងបើយើងគិតពីសម័យយើងមុនវាយូរហើយយូរមែនតើណាហើយបើយើងយកមកនិយាយនៅក្នុងបច្ចុប្បន្ននេះគាត់គិតថាអូតិចមែនតិចមែនតែមកដល់ឥឡូវក៏គេ rank ក៏គេដាក់នៅតែប៉ុណ្ណឹងដែរហ្នឹងហើយ start ពី300ទៅ700ប៉ុន្តែខ្ញុំគាត់ថាកន្លែងខ្លះយើងអាច start ពី500ទៅអញ្ចឹងលើយើងទេហ្នឹងហើយអញ្ចឹងចម្លើយមានតែប៉ុណ្្នឹងឯងកុំឲ្យកុំឲ្យបាយអូហូស្តាំងវិញព្រោះសំណួរយើងនៅមានច្រើនណាអធិស្ឋានផងហ្នឹងហើយសំណួរទី6គាត់និយាយរបបបន្តិចគាត់
នៅថ្នាក់ទី11ហើយគាត់ចង់រៀននៅ software development នៅសាកលវិទ្យាល័យហើយគាត់សួរថាតើគាត់គួរតែរៀន basic coding ទៅលើភាសាអីដែរគាត់ mention ភាសា Python Java ឬក៏ C++ Kevin ជួយបកស្រាយតិចអូខេសំណួរទី6ខ្ញុំឃើញថាគាត់សរសេរជាភាសាអង់គ្លេសហើយខ្ញុំមានអារម្មណ៍ថាគាត់សរសេរមករៀងក្បោះក្បាយហើយគាត់ដឹងតែខ្លួនឯងកំពុងទៅណាហើយធ្វើអីហើយខ្ញុំមានអារម្មណ៍ដឹងថាគាត់ចឹងគាត់សួរហ្នឹងគឺល្អគាត់ថ្នាក់ទី11តែគាត់មានការគិតគូរពី road map របស់គាត់អញ្ចឹងគាត់សួរថាគាត់ចង់រៀន basic coding ហើយគាត់មានភាសា Python Java ឬក៏ C++ mention មកនៅក្នុងសំណួររបស់គាត់ហ្នឹងអញ្ចឹងអញ្ចឹងខ្ញុំជឿថាគាត់អាចចេះ programming language ឬក៏ស្គាល់ programming language ហើយបើសិនជាគាត់អត់ទាន់ស្គាល់នៅក្នុងកន្លែងខ្លះគេឲ្យរៀនគេហៅ scratch ឬក៏អារបៀបស្គាល់លក្ខខណ្ឌស្គាល់ step ស្គាល់ loop ស្គាល់អីហ្នឹងជារូបភាពជាការចាប់ដាក់អញ្ចឹងតែបើសិនជាគាត់ស្គាល់ហើយគាត់អាចទៅរៀនភាសាដែលគាត់ mention ហ្នឹងក្នុងនេះវាមាន Python Java C++ បើសិនជាខ្ញុំ recommend ឲ្យគាត់រៀន C++ មុនទៅព្រោះឲ្យ C++ វាសម្បូររបស់ដែលយើងអាចរៀនពីដើមទីមកមកហើយ data structure និង algorithm ក៏រៀនជាមួយ C++ វារៀងចាប់បានច្រើនវាសម្បូររបស់ពីថ្នាក់ទាបមកមកវាបើសិនជារៀន Python រៀនអីរបស់ភាគច្រើនគឺវា built in មកច្រើនហើយយើងរៀនមកគឺយើងមានរបស់ស្រាប់ប្រើច្រើនហើយចំណែក Java វារៀងស្មុគស្មាញបន្តិចវាចូលរបៀបការងារដែលយើងធ្វើការជា system ជាអីអញ្ចឹងយើងអាចចូល C++ មុនទៅ C++ C++ អត់សូវសុវ័យប៉ុន្តែវាជួយយើងដឹងពី basic programming នឹងមកច្រើនហើយបន្តមកយើងអាចចូល Java ហើយបន្តមកបានយើងចូល Python អញ្ចឹងទៅហ្នឹងមិនស្អីយើងចង់រៀនហើយយើងអាចរៀនណាពីបើប្រសិនជាយើងអាចរៀនពី3ហ្នឹងឲ្យច្បាស់ល្អជាងទៅវាសាផ្សេងផ្សេងទៀតគឺយើងអាចរៀនស្រួលច្រើនហ្នឹងហើយអរគុណហ្នឹងហើយមតិរបស់ Kevin ល្អដែរតែបើសិនជាអាហ្នឹងតាមអ្វីដែលខ្ញុំមើលច្រើន research ច្រើននៅក្នុងអ៊ីនធឺណិតណាភាសាដែលគេគិតថាអ្នកដែលគាត់ចង់ចាប់ផ្ដើមដំបូងគួររៀនហ្នឹងគឺភាសា Python Kevin យល់ស្របទេអានឹងក៏ខ្ញុំយកស្រាប់ដែរហើយនៅសាលាដែលគេបើកថ្មីថ្មីហ្នឹងក៏ខ្ញុំឃើញថាគេយក Python ចូលជាដាក់ឆ្នាំឆ្នាំមូលដ្ឋានគ្រឹះដូចនេះវាអត់មានជាបញ្ហាទេវាដូចខ្ញុំនិយាយមិញអញ្ចឹងគឺបើស្អីយើងរៀន Python យើងអាចនឹងងាយទៅសេមកបានលទ្ធផលទៀតហើយជួប error ក៏យើងអត់សូវជួបដែរដោយសារតែវាអត់សូវប្រកាន់អីច្រើនគេថាយើងសមីកូឡុនឬក៏អីក៏វាអត់មានប្រកាន់ដែរហើយវាមានលក្ខណៈងាយ modern ច្រើនណាទំនើបច្រើនណាបើយើងរៀន C++ ហ្នឹងយើងបកទៅក្រោយរៀងឆ្ងាយវិញអូខេអានេះគាត់ដែលខ្ញុំចង់share អំពីបទពិសោធន៍ឬក៏ចំណេះដឹងខ្ញុំបាន research អញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំសូមបកស្រាយបន្តិចចុះវារៀងផ្ទុយពី Kevin បន្តិចប៉ុន្តែខ្ញុំគាត់ថាមតិយោបល់ Kevin ល្អភាសាមួយចំនួនវាមិន modern វាមិនទាន់សម័យមែនប៉ុន្តែជារបស់ដែលយើងគួររៀនគួរ start វាអាចថាវាងាយស្រួលក្នុងការចាប់ផ្ដើមអញ្ចឹងណារបៀបថាយើងធ្វើពីប្រវត្តិមុនដោយការសរសេរគឺយើងមាន structure ត្រឹមត្រូវអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងមករៀនអា modern ដែលគេអត់
ទៀមទាច្រើនយើងអាចនឹងងាយស្រួលជាងមុនតែប៉ុន្តែតែយើងធ្លាប់រៀនតាស្រួលដូចរៀន Python ដល់ពេលធ្វើការមួយ Java ចប់បណ្ដោយអានោះសរសេររបៀបថាសាមញ្ញសាមញ្ញតែពេលមកដល់នេះវាទៀមទាច្រើនជាងអាចនឹងប្រវាយអញ្ចឹងទៅអញ្ចឹងអាហ្នឹងបើយើងគិត compare ពីហ្នឹងហើយបើសិនជាគេសួរថាតើបើខ្ញុំចង់ចាប់ផ្ដើមដំបូងខ្ញុំគួរតែរៀនភាសាណាសម្រាប់ខ្ញុំបើតាមការ research និងមតិយោបល់ពីអ៊ីនធឺណិតមកដែរគឺគេ suggest ឲ្យយើងរៀន Python ដោយសារអីដោយសារតែវាមានភាពសាមញ្ញហើយវាងាយស្រួលក្នុងការអានហើយវាអាចធ្វើឲ្យយើងក្នុងការរៀនភាសាហ្នឹងបានល្អអញ្ចឹងណាហ្នឹងហើយវាអត់មានជារបៀប syntax conflict ច្រើនអីចឹងទៅណានេះគ្រាន់តែជាការការសិក្សាស្វែងយល់របស់ខ្ញុំពីអ៊ីនធឺណិតមកទេហើយបើសិនជាគ្នាយើងគិតថាអូខេខ្ញុំចង់រៀន modern ភាសាដែលទាន់សម័យភាសាថ្មីថ្មីយើងអាចទៅរៀន Python បានតែបើយើងអត់គិតចឹងទេយើងចង់ start ពីភាសាសាមញ្ញដូចខ្ញុំដំបូងពួកខ្ញុំក៏ start ពី Java ភាសា C មកដែរ C C++ C# Java អញ្ចឹងបើសិនជាយើងចង់ផ្លាស់ប្ដូរសម័យថ្មីចង់ទៅ Python ក៏អូខេដែរវាអត់មានអីជាបញ្ហាទេហ្នឹងហើយមែនដែរអូខេអូខេវាយើងផ្ទុយគ្នាបន្តិចដោយសារតែខ្ញុំមើលអ៊ីនធឺណិតច្រើនណាស់ពេលច្រើនឲ្យតែគេនិយាយអីក៏ Python និយាយអីក៏ Python ហើយបើគេសួរ developer ឬក៏ software engineer 10នាក់អ្នកដែលគាត់ឆ្លើយគេសួរ Java ហើយនឹង Python អញ្ចឹងណាគេអាចនឹង recommend Python 7 8នាក់បាត់ហើយយ៉ាយ៉ាតើទោះស្គាល់ថា Python វានៅក្នុងខែ trending យ៉ាយ៉ាប៉ុន្តែយើងត្រូវមើលទីផ្សារដែរតើនៅប្រទេសយើងភាសាមួយណាដែលវាមានទីផ្សារច្រើនជាងអញ្ចឹងណាកុំអានេះកុំ pick តើអានេះគាត់និយាយ basic ហ្នឹងគឺខ្ញុំលើក C++ មកដោយសារតែខ្ញុំគិតថាវាជាគេហៅថាភាសាតំណប់ភាសាតំណប់បានន័យថាយើងរៀនយកមកដើម្បីចេះហើយបើយើងយកទៅប្រើការសឹងតែគ្មានហ្មងនៅក្នុងស្រុកយើងហ្នឹងហើយយ៉ាយ៉ាអូខេយើងសូមបញ្ចប់តែប៉ុណ្្នេះបានទេព្រោះបើសិនយើងតទៀតដោយសារតែមានមតិផ្ទុយគ្នាអញ្ចឹងអាចនឹងមានការឌីបេតហ្នឹងហើយអូខេយើងចូលសំណួរបន្ទាប់ជាសំណួរទី7គាត់ឲ្យជាឧទាហរណ៍ទៀតគាត់ថាខ្ញុំចង់ក្លាយជាឧទាហរណ៍ខ្ញុំចង់ក្លាយជា web developer ដោយប្រើប្រាស់ភាសា Java Spring Boot តើខ្ញុំគួរចាប់ផ្ដើមរៀនពីណាមកមុនបងហើយយើងគួរត្រៀមខ្លួនអ្វីខ្លះមុនពេលចុះ intern បងជួយនិយាយតាក់ទងនឹងក្រុមហ៊ុននិង bank ដែលយក Java Spring Boot មកប្រើផងសូមអរគុណអូខេ Kevin មានអីចង់បញ្ចេញឬក៏ឆ្លើយទៅក្នុងសំណួរនេះអូខេគាត់ចង់ក្លាយជា web developer ដែលប្រើភាសា Java Spring Boot ចា៎អញ្ចឹងខ្ញុំសូមឆ្លើយអាកន្លែងសំណួរទី1របស់គាត់ហ្នឹងអញ្ចឹងគាត់គួរតែចាប់ផ្ដើមពី Java ហ្នឹងឯងតែសារតែ Java Spring Boot អញ្ចឹងយើងតាមពិតភាសា Java framework Spring Boot អញ្ចឹងគឺគាត់ត្រូវរៀនពីភាសា Java ហ្នឹងឲ្យច្បាស់ទៅច្បាស់ពី concept របស់ Java ហ្នឹងហើយបន្ទាប់មកចូល Spring Boot មកតង់ទៀតចូល Spring Boot ហ្នឹងយើងរៀន Java ប្រហែលយើងស្គាល់ជាលក្ខណៈវាជា application ឬក៏ run នៅក្នុង console អីច្រើនដល់ពេលយើងចូល Spring Boot ពេលហ្នឹងគឺយើងចាប់ផ្ដើមចូលធ្វើវាជាលក្ខណៈ API ហើយមាន connect ទៅ database ហើយមាន response ជា API ហ្នឹងមកហើយហ្នឹងហើយ
គាត់គួរតែចាប់ដើមពី Java ហើយចូល Spring Boot ហើយមួយទៀតគាត់សួរថាតើគាត់គួរត្រៀមខ្លួនអីខ្លះមុនពេលចូល Internship មុនពេលចូល Internship គាត់បើស្អីគាត់ចង់ Internship អា Spring Boot ហ្នឹងហ្មងអញ្ចឹងគាត់ត្រូវ research ឬក៏ធ្វើកូនប្រចេកមួយទៅថាថា to do list ឬក៏គ្រូតាក់តងទៅនឹងអីមួយយ៉ាងទៅដើម្បីឲ្យគាត់មានចំណេះដឹងខ្លះខ្លះខាងហ្នឹងដែរហើយគាត់ធ្វើប្រចេកខ្លះអីចឹងទៅហើយអាចដាក់ពាក្យ internship បានតែប៉ុន្តែ internship បើសិនជាទូទៅបើសិនជាយើងចូល internship វាដូចយើងចុះទៅរៀនមកតង់ទៅដែរអញ្ចឹងពីច្រើនគេអាចនឹងមើលទៅលើ GPA ទៅមើលការងារក្រុមការងារប្រចេករបស់យើងអីចឹងទៅហើយមួយទៀតនិយាយតាក់ទងទៅនឹងក្រុមហ៊ុន Bank ដែលយក Java Spring Boot មកប្រើបើ Bank ខ្ញុំអត់សូវច្បាស់ដែរប៉ុន្តែខ្ញុំគិតថាសឹងតែគ្រប់ Bank ដែលគេប្រើ Spring Boot ដោយសារតែគេ focus ទៅលើ security reliability ឬក៏ confidential អីផ្សេងហ្នឹងគឺគេជ្រើសរើស Spring Boot ហ្នឹងឯងអាហ្នឹងអាបសិនជាយើងចង់ចូលក្នុងវិស័យធនាគារយើងអាចសម្រួលខ្លួនឯងទៅលើ Spring Boot ហ្នឹងដែរយើងអាចមានឱកាសច្រើនបាទអរគុណយេហ្នឹងហើយKevin គាត់បានបញ្ជាក់អស់ហើយហើយខ្ញុំសូមបន្ថែមតិចតិចទេសាសាទេគាត់សួរសំណួរបានច្រើនសួរឡើងក្បោះក្បាយហ្មងនេះដាក់ឡើងម្ដងទាំងអស់ហ្មងគាត់ចង់រៀនគាត់ចង់ធ្វើការជានិយាយខ្លីគាត់ចង់ធ្វើការជា web developer ហើយប៉ុន្តែគាត់អត់បញ្ជាក់ថាធ្វើfront back ទេប៉ុន្តែបើគាត់និយាយ Java Spring Boot ខ្ញុំគិតថាគាត់ចង់ធ្វើខាង back end ហ្នឹងស្អាតតែ Java Spring Boot នេះវាផ្ដោតទៅលើ back end អញ្ចឹងអ្វីដែលគាត់ចេះវាមិនមានតែ Java Spring Boot នេះមួយទេគាត់ត្រូវមានចំណេះដឹងផ្សេងទៀតតកតងទៅនឹង Git ដើម្បីធ្វើការនៅជាក្រុមអញ្ចឹងណាឬក៏ការ store នៅ source code របស់គាត់ហើយការរៀនខ្ញុំគិតថាគាត់គួរតែសិក្សាស្វែងយល់ឲ្យបានច្រើនតាមអ៊ីនធឺណិតទៅហើយមានខុសជាច្រើនមែនទែនដោយ Kevin និយាយអញ្ចឹងយើងអាច search ជា crash course បានខ្ញុំគិតថានៅពេលដែលគាត់រៀនហើយគាត់ត្រូវធ្វើបច្ចេកឲ្យបានច្រើនមែនទែនដើម្បីទុកជា portfolio របស់គាត់ព្រោះតើតង Java Spring Boot នេះគឺងាយស្រួលក្នុងការរៀនហើយយើងងាយស្រួលក្នុងការធ្វើបច្ចេកមែនទែនហើយបច្ចេកដែលយើងធ្វើកុំធ្វើមួយពីរអីធ្វើឲ្យច្រើនទៅអស់លទ្ធភាពខ្ញុំគិតថាបើសិនគាត់ចំណាយពេល3ខែឬក៏6ខែក្នុងការរៀនវាខ្ញុំគិតថាគាត់អាចធ្វើ project ច្រើនមែនតើតកតងការដោះស្រាយបញ្ហាដែលគាត់ជួបផ្ទាល់អញ្ចឹងទៅវាចាំបាច់ project ធំៗក៏បានដែរដើម្បីអីដើម្បីយើងត្រៀមក្នុងការដាក់ជា internship យើងមានអា portfolio ជា project ដែលយើងធ្លាប់បានធ្វើការយើងនៅរៀនហ្នឹងយកទៅបង្ហាញគេយ៉ាងហោចណាស់ក៏មាន3ដែរពួកអីយើងចង់ទៅផ្នែកនឹងតែមួយហ្មង Java Spring Boot អញ្ចឹងត្រូវមានច្រើនមែនតើហើយយើងមិនតាន់មិនតាន់ផ្ដោតទៅលើ front ទេ front វាអាចមានច្រើនទៀតយើងអាចធ្វើជា back ហើយមានការធ្វើ API បន្ថែមអីចឹងទៅហ្នឹងហើយហើយតតងទៅនឹងក្រុមហ៊ុនដែលរើសមានច្រើនមែនតើបើខ្ញុំមើលនៅក្នុង LinkedIn ឬក៏ការរើសបុគ្គលិកផ្សេងផ្សេងហ្នឹងគឺ Java Spring Boot គឺនៅមានទីផ្សារការងារច្រើនមែនតើហើយជាពិសេស bank គឺមានច្រើនហើយគាត់ចង់ឲ្យយើងរៀបរាប់តាក់ទងទៅនឹងក្រុមហ៊ុនឬក៏ bank មួយមួយទៀតតែខ្ញុំគាត់ថាមិនចាំបាច់ទេយើងគ្រាន់តែដឹងថា bank ហើយនឹងក្រុមហ៊ុនមានច្រើនទៅបានហើយហើយបើស្អីយើងចង់ដឹងនឹងបាត់យើងអាចទៅ search មើលបន្ថែមនៅក្នុង LinkedIn បានអូខេហ្នឹងហើយ Kevin មានអីបន្ថែមទៀតទេបាទអត់មានខ្ញុំគាត់ថាយើងពីរនាក់នេះដូចជារបៀបថា
អាវគ្គសំណួរចម្លើយខ្ញុំអត់មានតែបញ្ញុំឆ្លើយគឺខ្ញុំឆ្លើយចប់តាមហ្នឹងខ្ញុំអាចមានបតិក្លាមួយរណាតែខ្ញុំឆ្លើយគឺវាច្រើនគឺចប់ហើយតែសម្រាប់តែមានអារម្មណ៍ថាពេលយើងឆ្លើយវារឿងប្រហែលគ្នាយើងឆ្លើយពីរដងវារឿងខានពេលបាទបាទតែខ្ញុំគិតថាអេគួរតែមានម្នាក់អាម៉ាត់ឯងឬក៏យើងឆ្លើយរបៀបម្នាក់មកសំណួរមកអាហ្នឹងយើងអាចឆ្លើយម្នាក់មកសំណួរទេហ្នឹងបាទខ្ញុំគិតថាឆ្លើយម្នាក់សំណួរល្អជាងកុំឲ្យមានអារម្មណ៍ថាស្ដាប់ទៅវា boring ឥឡូវ Kevin សួរម្នាក់ម្ដងអញ្ចឹងឥឡូវ Kevin សួរម្ដងឥឡូវខ្ញុំរើសសំណួរឥឡូវដល់សំណួរទី8ហើយគាត់សុំរបៀបទៀនកូដតាម document ពួកវាច្រើន document គាត់មើលអត់យល់ទេហើយគាត់ថារួមទាំងគាត់ផងដែរខ្ញុំឆ្ងល់ដែរបើស្អីគាត់មើល document អត់យល់ទេតែគាត់ចង់រៀនតាម document ទៀតហើយវារៀងចម្លែកទេក៏ប៉ុន្តែការរៀនឥឡូវកុំតន់អាចឆ្លើយសំណួរគាត់ការរៀនមិនមែនមានតែការមើល document មួយទេយើងអាចមើលជាវីដេអូបានទេហ្នឹងហើយការមើលវីដេអូសម្រាប់ខ្ញុំគឺវាងាយស្រួលរៀនជាងការមើល document បាទអានេះគាត់តែជាការបញ្ជាក់បន្ថែមទេរបៀបរៀនប៉ុន្តែបើសិនជាគាត់ទីចង់រៀនតាម document ខ្ញុំ success ជា idea ដើម្បីងាយស្រួលក្នុងការរៀនគឺខ្ញុំក៏ធ្លាប់ចាប់ផ្ដើមក្នុងការអាន document ដែរដំបូងគឺខ្ញុំអត់ប្រវត្តិក្នុងការស្វែងយល់វាមែនទែនហើយចាប់ងុយគេងប៉ុន្តែបើសិនជាយើងមាន commitment ហ្មងយើងទៅច្បាស់ខ្លួនឯងថាខ្ញុំចង់រៀនវាខ្ញុំគិតថាយើងអានអត់មួយគេងទេតែអញ្ចឹងអានឹងចំណុចទី1ដែលយើងត្រូវធ្វើហ្នឹងគឺយើងត្រូវដាក់គោលដៅឲ្យច្បាស់ហើយនៅពេលដែលយើងអានមួយហ្នឹងគឺឲ្យប្រកាសថាមួយហ្នឹងចប់ចាំយើងទៅអានប្រធានបទផ្សេងទៀតកុំឲ្យវាអត្ថបទ article មួយយើងអានតន់ចប់ផងយើងទៅអានប្រធានបទមួយទៀតអញ្ចឹងណាហើយសម័យឥឡូវខ្ញុំគិតថាគ្នាប្រកាសជាអត់ទៅមើល website article ធំទេ website article ដែលគេនិយាយពីចំណុចមួយមួយនឹងហ្មងទេយើងអត់អាច search តាមមិនថាយើងអត់អាចទេយើងមិនប្រកាសជាយើងទៅ search តាម Google ទៀតទេយើងមាន AI support ហើយខ្ញុំធ្លាប់តែប្រតាមតែខ្ញុំចាប់ផ្ដើម research ហ្នឹងខ្ញុំចាប់ផ្ដើមឃើញថា ChatGPT ជាកន្លែងជា website article មួយដែលខ្ញុំចាប់ផ្ដើមអានច្រើនជាងគេនៅក្នុងមួយថ្ងៃហ្នឹងមកអញ្ចឹងបើសិនជាគាត់ចង់រៀនតាមអត្ថបទគាត់អាចសាកប្រើ ChatGPT ខ្ញុំគាត់ថាគាត់នឹងជក់អានមែនទែនហើយងាយស្រួលក្នុងការយល់វាខ្លីវារបៀបជួយសង្ខេបយើងឥឡូវខ្ញុំចង់រៀនផ្នែកអីគេខ្ញុំអាចសួរ ChatGPT ទៅវាឆ្លើយមកវិញតែពេលខ្លះចំណុចមួយគឺវាអត់លំអិតដោយការតែអាន website ផ្ទាល់ទេដូចថាយើងអាន website original គេដូច Spring Boot អញ្ចឹងវាអាចលំអិតជាងប៉ុន្តែបើសិនជាយើងគ្រាន់តែចង់រៀនឲ្យយល់សិនទេឲ្យខ្លួនឯងស្មនឹងការអានសិនទេគ្នាអាចមកសាកប្រាក់ AI ជាដំបូង ChatGPT ឆ្ងល់អីសួរនឹងសិនអញ្ចឹងវាអាចនឹងជួយយើងក្នុងការងាយស្រួលក្នុងការរៀនដោយការមើលអត្ថបទហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹង Kevin មានអីបញ្ជាក់បន្ថែមអឺអូខេខ្ញុំមានតិចប៉ុន្តែអត់ជាន់ទេខ្ញុំអឺបើសិនជាមើល document អត់យល់ក៏មើលហើយទៅមើលវីដេអូមើលវីដេអូហើយធ្វើតាមអត់យល់ធ្វើឡើងវិញធ្វើសារចុះសារឡើងអនុវត្តទៅសេតាមសារចុះសារឡើងទៅទោះបីយើងមិនយល់យ៉ាងហោចណាស់ដើម្បីយើងធ្វើតាមទៅវាទៅ trigger ខួរក្បាលយើងឲ្យថាអានឹងជាអីគេបានមកពីណាអានឹងជាអីគេបានមកពីណាប៉ណ្ណឹងទៅយូរទៅយល់ហើយហើយទៅមើល document បន្ថែមអានឹងយល់ហើយហ្នឹងហើយខ្ញុំមានខ្លីៗប៉ណ្ណឹង
ហ្នឹងហើយខ្ញុំគិតថាញុយើងអត់ដឹងទេថាគាត់ដឹងអារបៀបរៀនដោយការមើលវីដេអូអត់ប៉ុន្តែដោយសារគាត់សួរអញ្ចឹងយើងគ្រាន់តែបញ្ជាក់បន្ថែមថាការរៀនតាមdocument ហ្នឹងគេរៀនមិនទៅដូចអ្វីដែលខ្ញុំបាន mention មិនអញ្ចឹងណាហើយបើសិនជាចំណុចល្អមួយដែលខ្ញុំ mention ពីវីដេអូគឺបើសិនជាយើងរៀនតាមវីដេអូគេនឹងបញ្យល់យើងមុននឹងយើងចូលទៅសរសេរកូដគេបញ្យល់ជា process ឬក៏ conceptបើយើងមើលជនជាតិបរទេសឬក៏ជនជាតិឥណ្ឌាដែលគាត់បរៀនណាគាត់តែងតែមានក្តារឬក៏មានអីពយល់ពិសេសរបស់យើងអស់ហើយហើយបានចូលទៅសរសេរកូដអញ្ចឹងអានឹងជាចំណុចល្អមែនតើយើងងាយក្នុងការយល់ចឹងណាយ៉ាយ៉ាអូខេអានេះយើងគាត់បន្ថែមទេឥឡូវដល់វគ្គខ្ញុំសួរម្ដងអូខេអឺសំណួរទី9បងទីផ្សារ app និង web មួយណាមានតម្រូវការជាងអេអានេះដូច duplicate ទេណាស់ដាក់ចំមួយសំណួរមួយណាយើងអាច skip បាទអូខេ skip គ្នាអាចទៅមើលចម្លើយខាងលើចម្លើយទី4អេចម្លើយទី2អូខេហ្នឹងហើយចូលសំណួរទី10អឺសំណួរទី10ដាញ់ Oh can you tell me អត់ទេអត់ដាច់ទេគាត់ចែកបន្តចែកហ្នឹងអូខេខ្ញុំច្រឡំ enter បាទចុះអឺសំណួរទី10អឺបងអាចប្រាប់ខ្ញុំបានទេថាតើ logic នៅក្នុង program ហ្នឹង what okay ក៏ចង់សួរថាតើ logic នឹង program ហ្នឹងយើងត្រូវ improve វាដោយរបៀបណាហ្នឹងឯងជួយបកស្រាយបានទេដើម្បីឲ្យគាត់អាចបកែខាង logic ឬក៏តកវិទ្យាហ្នឹងគាត់អត់មានអីក្រៅពីអនុវត្តឯងគាត់ដំបូងគាត់ស្គាល់ concept របស់programming ណាមួយសិនហៅថាបើគាត់រៀន basic C++ គាត់ត្រូវស្គាល់អស់ពី concept របស់វាហើយបន្តមកគាត់អាចទៅអនុវត្តទៅលើ logic ហ្នឹងបានឯងហើយលំហាត់ logic ហ្នឹងឧទាហរណ៍ដូចជាលំហាត់ធ្វើផលបូកផលចែកឬក៏រកចំនួនស្ទួននៅក្នុង array មួយឬក៏អីចឹងទៅឬក៏អីគេ sort អាច update deleteអរេមួយបានអញ្ចឹងតែអានឹងសិតតែ logic ហើយហើយគាត់រៀនពីអីដែរគាត់អាចចាប់បានស្រាលស្រាលរហូតទៅធ្ងន់ធ្ងន់អញ្ចឹងទៅហើយការរៀនទាំងអស់ហ្នឹងគឺនៅក្នុងវីដេអូរតនៈឬក៏ក្នុង podcast មុនក៏មានបញ្ជាក់ដែរគឺយើងអាចទៅអនុវត្តតាម website មួយចំនួនដែលយើងអាចប្រឡងបច្ចេកឬក៏យកលំហាត់មកធ្វើដូចយើងធ្វើលំហាត់គណិតវិទ្យាដែរអាហ្នឹងហ្នឹងហើយមានប៉ុណ្ណឹងហ្នឹងហើយដូច Kevin បាននិយាយអញ្ចឹងខ្ញុំបញ្ជាក់បន្ថែមបន្តិចចុះខ្ញុំបានធ្វើវីដេអូមួយហើយហើយខ្ញុំនិយាយ detail ហ្មងតកតងទៅនឹងការពង្រឹងនិងការរៀននៅdata structure និង algorithm អាហ្នឹងគឺវាជា logic ដែលយើងចង់និយាយហ្នឹងហើយក៏ប៉ុតសម្រាប់ខ្ញុំបច្ចុប្បន្នក៏ខ្ញុំនៅតែពង្រឹងដែរពួកអីមាននៅបញ្ហាជាច្រើនដែលខ្ញុំមកដែរជួបខ្ញុំត្រូវពង្រឹងវាពីមួយថ្ងៃទៅមួយថ្ងៃបន្ថែមទៀតចឹងណាដើម្បីងាយស្រួលក្នុងការដោះស្រាយបញ្ហាដែលវាពិបាកនឹងអនាគតដែលយើងនឹងជួបចឹងហើយនឹងហើយហើយដើម្បីពង្រឹងវាអត់មានវិធីសាស្ត្រណាទេក្រៅពីអនុវត្តទេអានឹងយើងត្រូវតែអនុវត្តហើយបើចង់ដឹងថា website មាន website ខ្លះអាចចូលទៅមើល web វីដេអូដែលខ្ញុំបានធ្វើនឹងបានខ្ញុំនឹងដាក់ link នៅខាងក្រោមហើយយើងអត់ចាំបាច់ចំណាយពេលឆ្លើយវាឡើងវិញទេអូខេខ្ញុំមានតែប៉ុណ្្នឹងទេโอเคឥឡូវដល់ពេលខ្ញុំសួរអ្នករើសសំណួរមកម្ដងហើយអញ្ចឹងដល់សំណួរទី11គាត់សួរជាខ្លាំងលេងគាត់ថា Hello bong could you talk about how to focus well when coding គាត់ចាំបានថាគាត់
ចង់ឲ្យយើងនិយាយពីការផ្ដោតអារម្មណ៍នៅពេលដែលយើងកំពុងសរសេរកូដហ្នឹងធ្វើម៉េចផ្ដោតអារម្មណ៍ឲ្យបានល្អអូខេហ្នឹងហើយអឺខ្ញុំនិយាយពីបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងក្នុងការផ្ដោតក្នុងការសរសេរកូដអឺបើសិនថាបើបកទៅបទពិសោធន៍ខ្ញុំពីមុនវិញឥឡូវខ្ញុំអត់សូវបានសរសេរកូដច្រើននេះអឺយើងមកដល់បទពិសោធន៍ប៉ុណ្ណេះខ្ញុំអត់សូវបានទៅសេកូលច្រើនទេប៉ុន្តែបើសិនជាចង់ថាបច្ចុប្បន្នផ្ដោតក្នុងការធ្វើការខ្ញុំនៅតែមានវិធីក្នុងការផ្ដោតហើយបើសិនជាផ្ដោតនៅការសេកូលវិញចំណុចទី1គឺខ្លួនឯងយើងត្រូវដឹងពីអ្វីដែលយើងត្រូវធ្វើហើយចំណុចទី2យើងត្រូវចេះប្រើប្រាស់នៅរបស់ដោយបើសិនជាយើងគិតថាយើងជាមនុស្សដែលអត់អាចអឺ the environment នៃជុំវិញខ្លួនយើងគឺមានសម្លេងរំខានគេនិយាយគ្នារំខានយើងយើងត្រូវចេះប្រើប្រាស់កាសកាសកាសណាដែលយើងគិតថាកាសធម្មតាក៏បានដែរឲ្យតែយើងគិតថាវាអាចកាត់បន្ថយសម្លេងរំខានបានយើងអាចបដោតសរសេរកូដបានយើងអាចប្រើទៅប៉ុន្តែកុំប្រើវាសឹងតែរងថ្ងៃរាល់ពេលអត់ល្អទេអាចប៉ះពាល់ដល់ត្រចៀកហើយនៅក្នុងក្រុមការងារក៏អត់ល្អប្រសើរដែរអាចនឹងយើងជាមនុស្សម្នាក់ដែលអត់ចូលចិត្តស្ដាប់គេនិយាយអញ្ចឹងណាវាទៅជាអញ្ចឹងវិញព្រោះការផ្ដោតធ្វើការមិនប្រកាសថាយើងត្រូវផ្ដោត8ម៉ោងពេញទេព្រោះយើងត្រូវមានពេលដើម្បីសម្រាកយើងដែរសម្រាកខួរក្បាលសម្រាកងើបពីកៅអីអញ្ចឹងណាដើម្បីជាអានឹងជាការអនុវត្តមួយដ៏ល្អប្រសើរហើយដូចខ្ញុំនិយាយមកអញ្ចឹងចំណុចទី1ចំណុចទី2ការប្រើប្រាស់កាសចំណុចទី3គឺអាចថាសំឡេងបទភ្លេងយើងគិតថាវាអាចនឹងប្រើប្រាស់ YouTube នៅកន្លែងធ្វើការវាអត់ល្អប្រសើរទេប៉ុន្តែពេលខ្លះវាអាចជួយយើងក្នុងការ focus ដែរយើងអាចចូលចិត្តនឹងសំឡេងមួយណាដែលវាផ្ដល់ឲ្យយើងផ្ដោតហ្មងណានេះសម្រាប់ខ្ញុំណាខ្ញុំចូលចិត្តភ្លេងណាដែលវាធ្វើឲ្យយើង focus យើងអាច search ក្នុង YouTube តែឃើញឯង focus តែប៉ុណ្្នឹងទៅក៏បានដែរ music focus អញ្ចឹងទៅយើងស្ដាប់ហើយយើងស្ដាប់បន្តិចតិចហើយយើងផ្ដោតធ្វើការទៅអញ្ចឹងអានេះក៏ជាចំណុចមួយដែលខ្ញុំធ្វើដែរហើយមួយទៀតគឺធ្វើម៉េចគេងឲ្យគ្រប់គ្រាន់បើសិនជាយើងគេងអត់គ្រប់គ្រាន់ទេទោះជាយើងមានចំណុចទី1ទី2ទី3ក៏ដោយយើងទៅធ្វើការអត់កើតទេគឺដូចតែងោកហើយធ្វើបានតែបន្តិចគឺដាច់អា focus យើងបាត់ហើយហើយចំណុចបន្ទាប់ទៀតគឺកាហ្វេសម្រាប់ខ្ញុំកាហ្វេគឺតាំងពីមនុស្សអត់ចេះញ៉ាំកាហ្វេរហូតបោះញ៉ាំកាហ្វេអត់ដាក់ស្ករហើយកាហ្វេខ្មៅទៀតដល់ពេលបច្ចុប្បន្នហ្នឹងបាទហ្នឹងហើយអឺដោយសារតែខ្ញុំអត់បានត្រៀមទេអញ្ចឹងខ្ញុំគិតថា5ចំណុចនេះវាច្រើនហើយគ្នាយើងអាចអឺយកទៅ apply បានហ្នឹងហើយ Kevin មានអីបន្ថែមទេខ្ញុំគិតថារត់ណាស់ញ៉ៃបានល្អហើយខ្ញុំមានបន្ថែមដែរសារខ្ញុំមានបញ្ហាហ្នឹងដែរអញ្ចឹងខ្ញុំទទួលបានបទពិសោធន៍ពីរត់ណាស់តែគាត់ថាខ្ញុំអត់ចេះចំណុចចុងក្រោយគឺខ្ញុំអត់ចេះផឹកកាហ្វេអញ្ចឹងខ្ញុំហ្នឹងខ្ញុំអត់ផឹកកាហ្វេទេតែខ្ញុំបាននឹងសាកល្បងនៅអីដែលរត់ណាស់ញ៉ៃហ្នឹងហ្នឹងហើយអឺចំណុចមួយដែលខ្ញុំជួបពេលខ្លះយើងពេលវេលាយើងមិនឯងពេលវេលាអត់បានហើយយើងគេអត់គ្រប់ពេលខ្លះយើងចង់បង្ហើយការងារតែពេលខ្លះវាអត់ហើយវាទៅជាស្អែកឡើងយើងធ្វើការអត់កើតវិញអានេះអឺបាត់ប្រសាទខ្ញុំហ្នឹងណាអញ្ចឹងយើងព្យាយាមចំណុចណាសំខាន់ជាងគេដោយការគេងគេងឲ្យគ្រប់អូខេអូខេអឺចំណុចបន្ទាប់ខ្ញុំសួរម្ដងចំណុចទី12
អឺបងប្រសិនបើយើងរៀនចេះខាងផ្នែក web developer តាម shortcut របស់វិទ្យាស្ថានណាមួយ3ទៅ6ខែតើយើងអាចតែយើងអត់មានបញ្ញាបត្រ IT ទេតើក្រុមហ៊ុនគេទទួលធ្វើការបានអត់អឺសំណួរនេះឆ្លើយអត់ហ្នឹងហើយជួយឆ្លើយតិចមកអូខេបានបានបានហើយអាចល្អជាងអ្នកមានសញ្ញាបត្រទៀតអូដោយសារតែ IT គឺគេផ្ដោតទៅលើ skill ប៉ុន្តែបើសម្រាប់ក្រុមហ៊ុនធំៗខ្ញុំអត់ធានាថាទីធានាគីឬអីដែលយើងចង់ចូលឲ្យមានមើលទៅអឺតំណែងជា staff អីត្រឹមទៅក្នុងធនាគារឬក៏ក្នុងក្រុមហ៊ុនធំៗអាចប្របាក់បន្តិចព្រោះក្រុមហ៊ុនធំៗគេនឹងអាចមើលសញ្ញាបត្រមើលអីយ៉ាងថាបញ្ញាបត្រឬអីចឹងប៉ុន្តែបើសួរថាជាទូទៅគេទទួលអត់គឺគេទទួលក្រុមហ៊ុន start up ឬក៏ត្រឹម medium មានថាធនមធ្យមឬអីគេអាចនឹងយកយើងហើយគេមើលលើ skill យើងវិញដូចខ្ញុំមានមិត្តភក្តិខ្ញុំមួយគាត់ធ្វើការនៅហ្វីលីពីនគាត់ drop out ត្រឹមដូចជាឆ្នាំទី3ហើយគាត់ឈប់រៀនចឹងឥឡូវគាត់ទៅធ្វើការនៅហ្វីលីពីនហើយខ្ញុំមានមិត្តភក្តិម្នាក់ទៀតគាត់ធ្វើការនៅ IT manager នៅក្នុង organization មួយហើយគាត់ក៏អត់បានរៀនបញ្ញាបត្រដែរគាត់ដូចជារៀននៅសាលាមួយហើយគាត់រៀនដូចជាបានតែ6ខែគាត់ drop out ហើយគាត់ទៅរៀននៅលក្ខណៈគេហៅ diploma diploma ហ្នឹងគឺយើងរៀនបដោតទៅលើអីមួយហ្មងថាយើងរៀន web គេបដោតទៅលើ web sort យើងរៀនUI UI គេបដោតទៅលើ UI UI sort គេអត់រៀន broad ឬក៏ general ដូចនៅក្នុងសកលហ្នឹងអញ្ចឹងគាត់ទៅរៀនបែបអញ្ចឹងវិញមានថាគាត់ធុញទ្រាន់ឬអីអញ្ចឹងណាតែបើស្អីជាឱកាសចូលក្នុងក្រុមហ៊ុនធំធំដែលគេធំដែរអញ្ចឹងគេអាចនឹងទៀមទាមើ degree របស់យើងអញ្ចឹងវាខុសគ្នាប៉ុណ្ណឹងហ្នឹងហើយអាហ្នឹងអាស្រ័យលើយើងដែរថាយើងចង់ដែលអ្នកខ្លះគាត់ boring ជាមួយសកលវិទ្យាល័យអីចឹងណាគាត់ចង់ទៅរៀនសតខុសល្មមល្មមហើយធ្វើការជា software developer ធម្មតាអញ្ចឹងអានឹងអាចធ្វើបានបើនៅស្រុកគេរីចម្រើនហ្មងគេសឹងតែថាមិនសូវខុសខើហើយ degree ហ្នឹងអត់ដូច Elon Musk គាត់និយាយអញ្ចឹងតែនេះខ្ញុំមិនយក reference នៃណាមហាស្ថិតឬក៏អ្នកគេល្បីយកមកដែរតែវាជាទូទៅចឹងមែនគេបដោតទៅលើ skill អាហ្នឹងសម្រាប់ IT មួយបាទហ្នឹងមិនប៉ុណ្ណឹងតែរណាប់ហើយជិះមានអីផ្សេងអញ្ចឹងរណាអាចបន្ថែមបានអត់អីហ្នឹងហើយហើយខ្ញុំអត់មាននិយាយទៅអត់មានគំនិតអីហ្មងតែតងចំណុចនេះខ្ញុំធ្លាប់មានគេសួរខ្ញុំច្រើនមែនតើតើតងទៅនឹងចំណុចមួយនេះប៉ុន្តែខ្ញុំ Kevin ដឹងថាតើគាត់អាចរកការងារតាមណាបាននេះរបៀបថាគាត់អត់មានសញ្ញាបត្រអញ្ចឹងព្រោះពេលច្រើនការងារដែលយើងឃើញនៅក្នុង LinkedIn ពេលច្រើនវា requirement អញ្ចឹងណាហ្នឹងហើយខ្ញុំអត់ច្បាស់ទៅលើ requirement ថា requirement strict ទាំងអស់ឬក៏មិនតែដូចខ្ញុំនិយាយវិញចឹងក្រុមហ៊ុនធំធំប្រហែលជាគេ require ហើយគេ strict ទៅលើអាហ្នឹងដែរប៉ុន្តែបើក្រុមហ៊ុនល្មមល្មមអាហ្នឹងប្រហែលជាអត់សូវមានបញ្ហាទេយើង apply ទៅគឺគេនឹងមើលលើ skill យើងវិញគេ test លើ skill លើ project ដែលយើងបានធ្វើលើអីដែលយើងបានឆ្លងកាត់ហើយយើងអាចធ្វើការបានអាហ្នឹងយើងអាចចូលបានហ្នឹងអាហ្នឹង experience ខ្ញុំបាទខ្ញុំគិតថាគំនិតបាទ Kevin គឺអាចថាត្រូវព្រោះវា logic វា logic ប៉ុន្តែបើសម្រាប់ខ្ញុំហ្មងគឺដោយសារតែខ្ញុំអត់ធ្លាប់ជួបអត់ធ្លាប់ឆ្លងកាត់អញ្ចឹងខ្ញុំពិបាកក្នុងការផ្ដល់ជាមតិយោបល់ប៉ុន្តែខ្ញុំផ្ដល់ជា idea មួយវិញបើសិនជាយើងចេះនៅក្នុងជំនាញ IT ហ្នឹង
យើងអត់ចាំបាច់មានយើងអត់មានសញ្ញាបត្រទេប៉ុន្តែយើងអាចមានជារបស់ដើម្បីបង្ហាញគេគឺ portfolio យើងចេះយើងបង្កើតដោយសារតែយើងអត់មានសញ្ញាបត្រទេអញ្ចឹងយើងត្រូវមានអីដើម្បីបង្ហាញគេ portfolio ឲ្យធំមួយមក GitHub មួយដែលមាន project ច្រើនមើលមាន10 20 project មើលហើយយើងបង្ហាញអា project របស់យើងទៅគេមើលថាយើងធ្វើបានអីខ្លះដាក់ website មួយឲ្យអែមមួយមើលខ្ញុំគាត់ថាយ៉ាយើងអត់មានសញ្ញាបត្រតែយើងមានសមត្ថភាពយើងមានសមិទ្ធផលដែលយើងបានធ្វើអញ្ចឹងខ្ញុំគាត់ថាគេភាគច្រើននឹងអាចយកយើងឲ្យដោយអត់ខ្វល់ពីសញ្ញាបត្រទេហើយបើសិនជានៅស្រុកគេវិញអ្នកអត់សញ្ញាបត្រគេធ្វើរហូតទៅដល់ CTO ទៀតហ្នឹងវាតាមបើខ្ញុំយើងនិយាយពីស្រុកគេវិញណាគឺskill អ្នកដែលគាត់មាន skill ខាង program នេះគឺគេលើកតម្កើងមែនតើបាទអាហ្នឹងវាអាចដូចមួយបដោមួយអញ្ចឹងណាបើយើងអត់សញ្ញាបត្រយើងមានអីមួយបដោជាមួយនឹងសញ្ញាបត្រដែលយើងអាចគិតថាអូខេយើងជាបុគ្គលមានសមត្ថភាពអញ្ចឹងតែក៏មិនមែនថាយើងមានសញ្ញាបត្របញ្ជាក់ថាយើងមានសមត្ថភាពអាហ្នឹងក៏អត់ដែរបាទបើយើងមានសញ្ញាបត្រថាយើងមានសមត្ថភាពទៀតអាហ្នឹងវាកាន់តែឡូយទៀតហើយចា៎ហើយដូចអ្នកដែលគាត់សួរគាត់មានប្អូនមានអីចឹងណាគេជក់គាត់គាត់ថាប្អូនគាត់ជួយចិត្ត IT ប៉ុន្តែគាត់អត់មានសញ្ញាបត្រទេតើគាត់អាចទៅរៀននៅកន្លែងណាហើយធ្វើការបានអត់អញ្ចឹងដូចខ្ញុំបញ្ជាក់មិញអញ្ចឹងឲ្យតើគាត់ជួយចិត្តពិតប្រាកដទៅរៀនយកចំណេះដឹងមកហើយគាត់ច្នៃពេលក្នុងការដូចយើងដឹងយើងទៅរៀននៅសាលា4ឆ្នាំទេអញ្ចឹងបើសិនជាគាត់ទៅរៀននៅកន្លែងគេតែ3ទៅ6ខែទេគាត់ច្នៃពេលមួយឆ្នាំក្នុងការអនុវត្តវាក៏វាអត់ច្រើនពេកដែរត្រូវអត់ពួកឯងគេរៀន14ឆ្នាំហ្នឹងយើងគាត់អង្គុយធ្វើមួយឆ្នាំដើម្បីយកបទពិសោធន៍យកនៅសមិទ្ធផលដើម្បីជា portfolio ខ្ញុំគាត់ថាវាអត់ច្រើនទេអញ្ចឹងអានេះជាអ្វីដែលខ្ញុំចង់បញ្ជាក់នៅក្នុងសំណួរនេះផងដែរបាទហ្នឹងគេហៅ boot camp boot ចូល boot camp 6ខែឬអីចឹងទៅគេចាញ់មកវិញប្រជាជនគេគួរសមអីចឹងណាអញ្ចឹងគេអាចដើរដាក់ពាក្យបានហ្នឹងយាយាហ្នឹងហើយឥឡូវយើងចូលទៅដល់សំណួរបន្ទាប់សំណួរបន្ទាប់យើងដល់សំណួរទីម៉ានហើយសំណួរទី13សំណួរនេះចាំខ្ញុំសួររណៈវិញគាត់សួរថាបងរវាង Java និង JavaScript មួយណាពេញនិយមប្រើជាងគេក្នុង back end អរគុណដូចបើនិយាយបទពិសោធន៍ហ្មងខ្ញុំប្រើ Java អត់ប្រើនៅ JavaScript ទេប៉ុន្តែបើខ្ញុំ research នៅក្នុង internet វិញJavaScript ជាប់ចំណាត់ថ្នាក់ JavaScript ជាប់ចំណាត់ថ្នាក់លេខ2វិញអានេះបើខ្ញុំ research នៅក្នុង internet ណា Java ជាប់ចំណាត់ថ្នាក់លេខ3វិញអានេះពី internet មកប៉ុន្តែបើសិនជាប្រើនៅក្នុងខ្មែរនៅប្រទេសខ្មែរយើងពេលច្រើនឃើញគេប្រើ Java ច្រើនជាងយេគេមិនមានអីបញ្ជាក់បន្ថែមទេបងខ្ញុំគិតថាគេប្រើ JavaScript ច្រើនជាងយេប៉ុន្តែJava បើយើងឃើញយើងអាចឃើញសបោនៅធនាគារច្រើនប៉ុន្តែបើគិតពីក្រុមហ៊ុនសឹងតែទូទៅធនាគារទៅបីតែប្រើប្រព័ន្ធ Snow ជាមួយ Java មែនប៉ុន្តែនៅដល់ system លំនាំគេអាចនឹងប្រើ JavaScript ដែរ Node.js ហ្នឹងគឺ JavaScript ហើយ Node.js ឬក៏ Express ហ្នឹងយេប៉ុន្តែដូចខ្ញុំនិយាយមិញអញ្ចឹងបើមើលទៅលើទីផ្សារក៏មានគេរើសដែររើសច្រើនដែរតទៅទៅនឹង JavaScript នេះប៉ុន្តែដូចខ្ញុំនិយាយមិញអញ្ចឹងបទពិសោធន៍ដែលខ្ញុំធ្វើគឺខ្ញុំធ្វើលើ Java ហើយខ្ញុំមើល project នៅក្នុងក្រុមហ៊ុនខ្ញុំក៏គេប្រើនៅ Java Spring Boot ច្រើនដែរអញ្ចឹងតកតងទៅនឹង JavaScript គឺมันដូចជាมันសូវតែម្ដងមានដែរប៉ុន្តែមានមួយពីរ project រីរងអញ្ចឹងណាហ្នឹងហើយហ្នឹងហើយអាចថាដោយសារក្រុមហ៊ុនរណា
ធំអញ្ចឹងអញ្ចឹងគេអាចចិត្តប្រារបស់ដែរដូចជា robust ហើយ robust តាន់អាចថាអញ្ចឹងក៏បានដែរប៉ុន្តែបើរបៀបថាមកដល់ពេលបច្ចុប្បន្នខ្ញុំឃើញអ្នកដឹកនាំសម័យថ្មីក៏ព្យាយាមយកនៅ technology ថ្មីយកមកប្រើច្រើននៅក្នុង project ថ្មីថ្មីអញ្ចឹងណាព្រោះអីវាភាសាថ្មីថ្មីវាមានសក្តានុពលច្រើនអញ្ចឹងណាបាទបាទហ្នឹងហើយអូខេអញ្ចឹងសរុបមកវិញមកឥឡូវបើសិនជាខ្ញុំថា Java ហើយ Kevin ថា JavaScript នេះអានឹងដែលថាតាមបទពិសោធន៍ខ្ញុំហ្នឹងហើយអញ្ចឹងអត់អីអញ្ចឹងអ្នកស្ដាប់គាត់អាចយកទៅថ្លឹងបានថាអូខេគាត់ចង់ទៅវិស័យ enterprise មែនថាសក្តិធនធំគាត់យក Java ទៅបើស្អាគាត់ចង់បាន general ទូទៅឬអីអានឹងអាចយក JavaScript ទៅតែ JavaScript ហ្នឹងបច្ចុប្បន្នទៀតវាមិនចាស់ JavaScript ឆៅហ្មងឯងវា Node.js អីចឹងណាបាទយាយាហ្នឹងហើយឥឡូវយើងបញ្ចប់សំណួរនេះហ្មងទៅយើងចូលសំណួរបន្ទាប់សំណួរទី14ក៏សួរថា What programming language do you usually use to write bong do you work as a web or app application?អញ្ចឹងក៏ចង់សួរថាតើ program ដែលយើងប្រើជាធម្មតាហ្នឹងដើម្បីទៅសេហ្នឹងគឺ program អីគេហើយតើយើងធ្វើការជា web ឬក៏ជា app ជា mobile developer អូសំណួរនេះគាត់រៀងគាត់សួរ personal មែនថាគាត់សួរមកយើងតែម្ដងសួរមកខ្ញុំតែម្ដងហ្នឹងហើយអញ្ចឹងខ្ញុំឆ្លើយបាទអញ្ចឹងខ្ញុំឆ្លើយម្នាក់ម្ដងទៅភាសាដែលខ្ញុំប្រើរាល់ថ្ងៃគឺខ្ញុំស្ដាប់ប្រើ javaframework spring boot ហ្នឹងហើយខ្ញុំធ្វើជាធ្វើតាក់តងទៅនឹងខាង web គឺបណ្ដៃ web ហ្នឹងយើងធ្វើលក្ខណៈខាង back end ហ្នឹងហើយហើយអត់មាន application ទេអត់មាន mobile application ទេហ្នឹងយើងមាន team ផ្សេងមួយទៀតអ្នកធ្វើហ្នឹងហើយចំពោះខ្ញុំប្រើ java spring boot ដែរហើយអត់មែន java spring boot ច្រឡំបើជាក់ស្ដែងហ្មងគឺខ្ញុំប្រើ Java ហើយ framework គឺជា framework របស់ក្រុមហ៊ុនដែលជាគេ build សម្រាប់ក្រុមហ៊ុនគេហ្មងអញ្ចឹងណាអញ្ចឹងយើងអាច search នៅរបៀបថា document នៅលើ internet បានទេគឺ document គឺមានតែនៅក្នុងក្រុមហ៊ុនទេហើយខ្ញុំក៏កំពុងតែ research ទៅតាមទៅនឹង Java Spring Boot ដែរដើម្បីធ្វើ project ថ្មីថ្មីដែរអញ្ចឹងណាបាទបាទហ្នឹងហើយហើយមាន project ជាច្រើនដែលនៅក្នុងក្រុមហ៊ុននឹងកំពុងតែ start ប្រើ Java Spring Boot នឹងព្រោះវាងាយស្រួលអញ្ចឹងណាហើយក៏វា secure ដែរហើយមួយទៀតក៏សួរថាតើយើងធ្វើការទៅលើអីគេពួកសម្រាប់ខ្ញុំធ្វើទៅលើ web ហ្នឹងហើយហើយភាសា Java ខ្ញុំអត់ចាំបាច់ទៅ detail ទេព្រោះវាកាន់តែច្រើនអូខេសូមបិទសំណួរនេះតែប៉ុណ្្នឹងហ្មងនិយាយយើងបានឆ្លើយហើយម្នាក់ម្ដងអូខេសំណួរចុងក្រោយខ្ញុំគិតថាសំណួរហ្នឹងគឺដូចទៅសំណួរទី14ដែរតែអញ្ចឹងយើងអាចយ៉ាយើងគិតថាយើងអស់សំណួរអស់សំណួរពី YouTube ហ្នឹងអញ្ចឹងវារត់តាមគិតថាចង់យកសំណួរពី platform ផ្សេងក៏អាចយកមកបានដូចគ្នាអូខេពួកអីគាត់សួរមកហើយអញ្ចឹងយើងទៅយកសំណួរពី TikTok មកហ្មងទៅអញ្ចឹងខ្ញុំទៅ scroll បន្តិច
គាត់សួរអូខេយើងនិយាយឆៅហ្មងតើគាត់សួរចំនួនណាដែលយើងអាចឆ្លើយបានយើងឆ្លើយទៅចំនួនណាដែលយើងឆ្លើយបានខ្ញុំគាត់ថាយើងអាច skip បានបាទបាទគាត់សួរថា how to become how to become cyber security បងខ្ញុំមានចំណេះដឹងខាងផ្នែកនេះអាចជួយឆ្លើយបានផងព្រោះខ្ញុំដឹងថា Kevin ធ្លាប់ intern ខាង cyber security អញ្ចឹងណាប៉ុន្តែខ្ញុំអត់មានចំណេះដឹងខាងហ្នឹងទេតែខ្ញុំអាចឆ្លើយបានខ្លះខ្លះតិចតួចអូខេអូខេឥឡូវជួយឆ្លើយមួយមកអញ្ចឹងដើម្បីឆ្លើយទៅជា cyber security យើងត្រូវចេះច្រើនដែរយើងអាចត្រូវចេះរបស់ច្រើនគួបចូលគ្នាប៉ុន្តែក៏វាមានបាក់ការបែងចែកដែរថាយើងចង់ធ្វើខាង cyber security លើផ្នែកគេមាន network mobile application web infra ឬក៏ system server ឬអីចឹងតែវាមានបែងចែកតាមផ្នែកតូចៗតាមហ្នឹងទៀតអញ្ចឹងបើស្អីយើងចង់ឧទាហរណ៍cyber security ផ្នែក network អញ្ចឹងយើងគួររៀនផ្នែក network សិនហើយបន្ទាប់មកយើងរៀនពី concept ថាតើគេវាយវហាចន្លោះប្រហោងកន្លែងណាដែលអាចមានចន្លោះប្រហោងកន្លែងណាកន្លែងណាអីចឹងយើងរៀនពី concept ទាំងអស់ហ្នឹងហើយយើងអាចរៀន pen test ណាធ្វើ testing ទៅលើស្អាត system ទាំងអស់ហ្នឹងអីចឹងទៅហើយយើងអាចស្រាវជ្រាវពីរបៀបការពារទៅលើ system តាមក្រោយហ្នឹងហើយអាចស្ដាយខ្ញុំអត់មានចំណេះដឹងខាងហ្នឹងហើយប៉ុន្តែខ្ញុំដឹងថា cyber security ហ្នឹងវាមានបែងចែកទៅតាមផ្នែកវាមួយមួយផ្សេងមួយទៀតហើយនៅសាលានៅស្រុកខ្មែរយើងក៏គេមានសាលាគួរដែលបើកបរិញ្ញាបត្រ cyber security ហ្នឹងដែរយើងអាចមានសាលាមួយគឺឈ្មោះសាលា cyber ខ្ញុំមិន promote ទេប៉ុន្តែគឺខ្ញុំឃើញគាត់ទៅបើកដែរឃើញថាក៏ល្អដែរអញ្ចឹងបើស្អីគ្នាយើងចង់បរិញ្ញាបត្របន្ថែមវិញអាចសាកសួរព័ត៌មានឬក៏អាចទៅរៀនបន្ថែមនៅកន្លែងហ្នឹងដែរនៅសាលាហ្នឹងបានដូចគ្នាព្រោះអីនៅតាមសកលដូចជាអត់ទាន់មានបើកច្រើនទេសាលា cyber security ហ្នឹងអញ្ចឹងអាហ្នឹងតោះយើងរៀនក្រៅខ្លួនឯងអីបន្ថែមអញ្ចឹងណាយើហើយវាអាចចេញមក cool ឬក៏លយទៅក្នុងរឿងអីគេ hacker wi command ពុបពុបលឿនចេញមក hack ពុបពុបឬក៏ការពារពុបពុបបានលឿនអញ្ចឹងអាហ្នឹងយើងត្រូវរៀនពី basic យើងទៅដែរដូចខ្ញុំរងថ្ងៃខ្ញុំជា programmer អញ្ចឹងខ្ញុំចង់ switch ទៅ cyber security ខ្ញុំអាច research បន្ថែមទៅលើនឹងទៀតហើយវាត្រូវការជំនាញច្រើនណាចូលគ្នាអាចថាជាពិសេសដំបូងគេគឺតកតងទៅនឹង network level ហ្នឹងហ្មងហ្នឹងហើយ IP port អីណានេះអញ្ចឹងតែខ្ញុំអត់ស្គាល់ច្បាស់ដែរហ្នឹងតោះតែយើងមានអ្នកជំនាញ cyber អញ្ចឹងយើងគេថា podcast ទៅមុខទៀតយើងសង្ឃឹមថាអាចមានអញ្ជើញអ្នក cyber security មកអញ្ជើញនៅក្នុង podcast របស់យើងដូចគ្នាហ្នឹងហើយបាទโอเคសម្រាប់ខ្ញុំខ្ញុំអត់មានជាមតិយោបល់អីទេព្រោះវាវា out ណាវា out of knowledge ខ្ញុំហើយខ្ញុំមានជំនាញដែរគ្រាន់តែមានជំនាញខាងតិចតួចតាក់ទងទៅនឹង developer អញ្ចឹងខ្ញុំគាត់ថាខ្ញុំអត់ចាំបាច់ share ព្រោះគេបាន share ហើយយើងចូលមាននេះបន្ថែមមែនហ្នឹងខ្ញុំមានបន្ថែមតិចដែររំលឹកទៅការខ្ញុំ research ហ្នឹងខ្ញុំចាំបានថាខ្ញុំកាលហ្នឹងខ្ញុំរៀន OWASP គេហៅ OWASP WASP ចឹងណាគេចង់យកទៅ search មកទេអាហ្នឹងគេហៅ top 10 web security ណាកំពូល web security ទាំង10ដែលវាអាចមានចន្លោះប្រហោងអញ្ចឹងណាវាអាចមានក្នុងហ្នឹង
SQL injection ដែលគេប្រើ command SQL ទៅសេនៅក្នុង input box របស់យើងដើម្បី query data ឬអីចឹងដែរវាអាចមាន CSRF cross site ស្អីគេខ្ញុំភ្លេចពាក្យពេញម្ដងម្ដងដឹងថាគេហៅថា overtop 10យើងអាចទៅ search មើលអាហ្នឹងតកតងប៉ុន្តែអាហ្នឹងវាស្ថិតក្នុង web security ហើយបើយើងនិយាយក្នុង cyber security វាចូលក្នុង web ច្រើនជាងហ្នឹងហើយវាមាន concept ទាំង10ហ្នឹងដែលយើងអាចប្រើលេងបានដូចជា brute force ហ្នឹងអាចយើងនិយាយយើងយក dictionary password យកមក try ទៅលើ login ណាមួយអញ្ចឹងគាត់ថា try ហ្មង1000ដងហើយមាន password ផ្សេងផ្សេងគ្នាគេយកមកដោះសោហ្នឹងអាហ្នឹងបើយើងធៀបទៅនឹងការដោះសោយើងមានសោមកចកោមអញ្ចឹងយើងលួចបានពីម្ចាស់ផ្ទះគេហើយយើងទៅដោះសោខាងមុខផ្ទះគេគឺយើងអង្គុយសោមកចកោមហ្នឹងយើងមាន20កូនអញ្ចឹងយើងអង្គុយរាវ20កូនហ្នឹងបើត្រូវមែនណាយើងចូលមែនហ្នឹងអាហ្នឹង concept proof file យ៉ាងដែរមានរបស់ច្រើនទៀតហើយមុននឹងយើងអាចឆ្លាយទៅជា cyber security យើងអាចឆ្លងកាត់ការធ្វើជាចោលសិនពេលខ្លះយើងធ្វើជាចោលសិនបានយើងអាចដឹងថាការពារមិនប៉ុន្តែយើងកាលយើងមិនបាច់ដឹងជាចោលបានហើយគាត់ដឹងថាតាវានឹងចូលមករបៀបណាហើយយើងរកវិធីការពារហ្នឹងវាដូចទៅនៅក្នុងជីវិតជាក់ស្ដែងយ៉ាងដែរទេបាទយេអញ្ចឹងគាត់ថា Kevin បានបកស្រាយច្រើនហើយអញ្ចឹងយើងចូលសនួរបន្ទាប់មកទៅសនួរបន្ទាប់គាត់សួរថា how to be a good at problem solving and how to break down problem to a sub problemចឹងក៏ចង់សួរថាតើធ្វើម៉េចដើម្បីឲ្យយើងបកកែក្នុងការដោះស្រាយបញ្ហាហើយបំបីបញ្ហាហ្នឹងឲ្យទៅជាផ្នែកទូទៅដើម្បីបកកែក្នុងដោះស្រាយបញ្ហាតើតើយើងឧស្សាហ៍ដោះស្រាយបញ្ហាយ៉ាហ្នឹងហើយអញ្ចឹងធ្វើម៉េចដើម្បីបានបញ្ហាមកដោះស្រាយហ្នឹងយើងត្រូវស្វែងរកក្នុង Google ក្នុងអ៊ីនធឺណិតអីក៏ផ្លុះហ្នឹងហើយដើម្បីបបាយបញ្ហានឹងទៅជាសັບបញ្ហាណែថាទៅជាបញ្ហាទុយទុយទៀតនឹងយើងបបាយមកថាក្នុងបញ្ហានឹងយើងអាចយកអីគេបបាយបានខ្លះហើយនៅពេលដែលបបាយហើយកុំតន់អាចទៅធ្វើអាធំឬក៏អាបបាក់ធ្វើអាណាស្រួលជាងគេមុនបបាយរហូតដល់យើងរកឃើញអាណាស្រួលធ្វើជាងគេមុនធ្វើអាស្រួលមុនបន្ទាប់មកបានយើងទៅអាបបាក់បន្តិចបបាក់បន្តិចទៅបបាក់គួរសមបាក់គួរសមទៅបបាក់ខ្លាំងតាម level របស់វាយើងដោះមួយមួយអញ្ចឹងបានយើងអាចទៅមុខរួចប្រសិនយើងចង់ធ្វើវាម្ដងទាំងអស់ហើយឬក៏ធ្វើវាម្ដុំធំហ្នឹងហ្មងយើងអត់ដឹងថាចាប់ផ្ដើមពីប្រឡោះណាទៅឯងដោយរបៀបយើងព្យាយាមរឬយើងព្យាយាមស្រាយខ្សែអញ្ចឹងទៅថើនៅពេលយើងមានខ្សែបើស្អីយើងនៅវិទូយើងធ្លាប់ដាក់អាសតូចអណងឬក៏អាមងឬក៏អីចឹងណាយើងឃើញយកមកចាប់គ្នាចឹងដើម្បីដោះអាខ្សែដែលចាប់គ្នានឹងបានគឺយើងរកប្រឡោះឬក៏រកតំណងដែលវាអាកពុកអាក្បាលកម៉ែងដែលវាមានកន្លែងចាប់ខ្លាំងហ្នឹងហើយយើងទៅដោះកន្លែងហ្នឹងមុនហើយអូខ្សែទាញចេញមកឬក៏អីចឹងទៅចឹងការដោះស្រាយបញ្ហា breakdown បញ្ហាគឺវាដូចគ្នាយើងទៅរកផែនផាន់វាមុនហើយរកកន្លែងដែលស្រួលហើយដោះពីស្រួលទៅបបាក់ហ្នឹងហើយនឹងហើយចំណុចនេះវាសំខាន់មែនទែនក្នុងដំណើរការក្នុងការ develop software អញ្ចឹងណាឬក៏យើងជា software engineer ព
ពួកអីអឺរាល់ពេលដែលយើងបង្កើតនៅ system ឲ្យគេប្រើហើយប្រកបជាមានហើយនៅបញ្ហាដែលយើងនឹកស្មានមិនដល់អញ្ចឹងអឺ skill ឬក៏ចំណេះដឹងខាងផ្នែកដោះស្រាយបញ្ហានេះខ្ញុំគិតថាគ្នាយើងនឹងអាចរៀនពីបញ្ហា1 2 3 4រហូតទៅដល់បញ្ហា5 6យើងអាចនឹងកើនចំណេះដឹងពេលដែលយើងដោះមួយមួយអញ្ចឹងណាយើងអាចនឹងដឹងរបៀបក្នុងការតរនៅដំណោះស្រាយហើយដូចបច្ចៈបន្ថែមអញ្ចឹងគាត់ចង់គាត់ឆ្លើយសួរថាតើធ្វើម៉េចដើម្បីคลายជាអ្នកដែលគាត់មាននៅអាលឿថាប៉កែក្នុងការដោះស្រាយបញ្ហាហ្នឹងតើអញ្ចឹងដូចខ្ញុំបច្ចៈអញ្ចឹងបတ်ពិសោធន៍ធ្វើការខ្លាំងមែនតើទៅជួបបញ្ហាច្រើនទើបយើងអាចមាននៅគំនិតក្នុងការដោះស្រាយបញ្ហាហ្នឹងបានល្អប្រសើរយ៉ាហើយមួយទៀតគឺយើងត្រូវមានចំណេះដឹងដូចបើសិនគេនិយាយពី problem solving អញ្ចឹងវាភ្ជាប់មួយ data structure និង algorithm ហ្មងពួកអី algorithm វាដើរតួសំខាន់ក្នុងការដោះស្រាយនៅបញ្ហាអញ្ចឹងបើសិនយើងជួបបញ្ហាយើងអាចមានចំណេះដឹងខាងdata structure និង algorithm ទេយើងប្រកាសជាអាចដោះស្រាយបញ្ហាហ្នឹងបានទេអញ្ចឹងបានពេលដែលគេភ្ជាប់គេនិយាយពី data structure និង algorithm គេតែងតែភ្ជាប់ពី problem and solving ហ្នឹងហើយអានេះខ្ញុំគាត់តែចង់បញ្ជាក់បន្ថែមអញ្ចឹងណាចាហើយឥឡូវបើនិយាយពីបទពិសោធន៍ខ្ញុំធ្លាប់ដោះស្រាយអីហ្មងពីមុនខ្ញុំក៏ខ្លាចដែរឲ្យតែមានបញ្ហាខ្ញុំខ្លាចហើយ user គាត់ feedback តទៅទៅនឹងបញ្ហាមកខ្ញុំភ័យប៉ុន្តែនៅពេលដែលយើងធ្វើទៅចំណុចទី1ដែលយើងត្រូវដោះស្រាយវាគឺយើងត្រូវរកមូលហេតុវាឲ្យឃើញសិនពីបញ្ហាហ្នឹងតើតើបញ្ហាហ្នឹងមកពីអីកុំតន់អាចដោះស្រាយវាកុំតន់អាចរក solution ត្រូវមូលហេតុសិនពេលខ្លះបញ្ហាហ្នឹងវាអាចនឹងមានមកពីចំណុចខាងក្នុងទៀតយើងត្រូវដោះស្រាយខាងក្នុងហ៎មិនដោះស្រាយអាចចំណុចដែល user ដែលអ្នកដែល user feedback មកហ្នឹងឯងគឺចំណុចមួយទៀតអញ្ចឹងបើយើងគ្រាន់តែដោះស្រាយបញ្ហានេះអញ្ចឹងបញ្ហានៅខាងក្នុងវានៅតែដដែលហ្នឹងត្រូវអត់អញ្ចឹងអាបញ្ហាប៉ិតប្រកាសអត់តន់ដោះស្រាយគ្រាន់តែយើងធ្វើម៉េចកុំឲ្យ user ឃើញទេចាអាហ្នឹងវាមិនមែនជាវិធីសាស្ត្រល្អទេយើងទៅរកបញ្ហាប៉ិតប្រកាសឲ្យឃើញសិនអញ្ចឹងផ្លូវទៅរកបញ្ហាប៉ិតប្រកាសឃើញគឺមានច្រើនទៀតតាមបច្ចេកទេសរៀងខ្លួនការ debug យើងរៀងខ្លួនហើយប្រវត្តិប្រាប់ថាមានអីខ្លះអញ្ចឹងណានៅពេលដែលយើងរកបញ្ហាឃើញហើយចំណុចបន្ទាប់គឺយើងត្រូវរបៀបអបហត់តំណស្រ័យអញ្ចឹងណាអញ្ចឹងនៅពេលយើងហត់តំណស្រ័យហើយខ្ញុំគាត់ថាយ៉ាបានហើយអូខេវាដូចប្រវត្តិវាយល់បន្តិចហើយចំណុចនេះយ៉ារណានិយាយមិញហ្នឹងហើយកន្លែងគាត់និយាយថាយីយើងត្រូវរប្រភពបញ្ហាហ្នឹងហើយដើម្បីធ្វើជា problem solving គឺយើងត្រូវទៅរក problem ហ្នឹងហើយហើយយើងរកបញ្ហាហើយ solving គឺដំណោះស្រាយតោះមកយើងរកដំណោះស្រាយអញ្ចឹងយើងត្រូវរកបញ្ហាឲ្យឃើញសិនណាយេឥឡូវសំណួរយើងដូចអស់ហើយ Kevin អូខេខ្ញុំគិតថាតែប៉ុណ្្នឹងទៅហើយយើងដោយសារតែពេលវេលាយើង1ម៉ោងហើយអញ្ចឹងនៅមានសំណួរបងអូនប្រុសម្នាក់ទៀតក៏សួរអំពី how to be a application developer from zero អញ្ចឹងខ្ញុំគិតថាយើងឆ្លើយអត់បានក្បោះក្បាយទេសម្រាប់វីដេអូនេះខ្ញុំទុកបាទខ្ញុំនឹងធ្វើវីដេអូផ្សេងឬក៏យើងអាចឆ្លើយនឹងអេពីសូតក្រោយអញ្ចឹងណាជាសាយផងហើយនឹងខ្ញុំជពាក់នៅ
សំណួរមួយដែរដែលបងប្អូនប្រុសក៏សួរពីបទពិសោធន៍តាក់ទងទៅនឹងការផ្លូវដែលយើងគាត់អ្វីដែលគាត់គូរៀនដើម្បីក្លាយជា software engineer ទៅអញ្ចឹងបើមានឱកាសខ្ញុំនឹងធ្វើជាវីដេអូមួយដាច់ហ្មងឬក៏និយាយនៅ episode ក្រោយអូខេអូខេនឹងហើយអញ្ចឹងខ្ញុំគិតថា TikTok ហើយនឹងសំណួរនៅ TikTok ហើយនឹង YouTube យើងបានឆ្លើយអស់ហើយហើយអរគុណមែនទែនសម្រាប់សំណួរដែលយើងគ្នាយើងបានសួរគឺជិត20សំណួរហើយហើយយ៉ាច្រើនហើយអរគុណ Kevin មែនទែនសម្រាប់ការចូលរួមនៅក្នុងepisode នេះក្នុងការឆ្លើយនៅ Q&A បាទអរគុណប្រណាដូចគ្នាហ្នឹងហើយអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយជួយ Subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតយ៉ាកុំភ្លេចជួយ Subscribeយ៉ាហើយជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនបាយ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 យ៉ាបាយ